ជំរាបសួរពុកម៉ែបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាជំរាបសួរចាចាថ្ងៃនេះអ្នកលក់រៀងໃຫយញែកតិចហើយចាឡានស្អាតចាអរគុណបងចាតបបងបងសាមអ្នកមួយមែនណាថ្ងៃនេះគឺយើងកាត់បានរជនផ្លាក់លេខ Highlander ចាសម្រាប់បងបងដែលគាត់ស្រឡាញ់ពេញចិត្តណាផ្លាក់លេខគឺទៅមិនចេញទេបងណា B2BA B2BAចាទៅមិនចាញ់ទេបងបងដែលគាត់ស្រឡាញ់ពេញចិត្តចាអាចមើលបានចានេះយើងទៅកាត់មកបានចាដូចជា3 4ខែនេះទេចាផ្លាក់លេខទៅមិនចាញ់ណាចាសម្រាប់បងបងដែលគាត់ស្រឡាញ់ពណ៌នេះហើយហៅតម្លៃធូធូចាហើយឆ្នាំវិញគឺអូខ្នងខ្ពស់ទៀតណាឆ្នាំខ្ពស់ទៀតបងណាឆ្នាំខ្ពស់ហើយឆ្នាំខ្ពស់ហើយក្អី3ជួរទៀតចាអញ្ចឹងបងបងដែលគាត់ស្រឡាញ់អាចមើលជាមួយនឹង Highlander បានចាតម្លៃសំរុំក្អី3ជួរចាជំរាបសួរបងបងជាទីស្រឡាញ់ទាំងអស់គ្នាបងបងដែលចូលមើលក្រោយៗទៀតជំរាបសួរចាពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តរជននៅក្លៀងលីឆាយ696សូមចុច like និង share អ្នកមួយមកណាចាចែករំលែកឲ្យបងប្អូនយើងផ្សេងទៀតគាត់ឃើញគាត់ចង់បានហើយគាត់បានមកមើលទាំងអស់គ្នាចាបងសម្រាប់ឡាននេះគឺ169បងណា16900ចា16900ចាគឺឆ្នាំ03ចាឆ្នាំ03ម៉ាសិន6អើច្រឡំឆ្នាំ04បងណាឆ្នាំ04ម៉ាសិន4ក្អី3ជួរចាឆ្នាំ04ម៉ាសិន4ក្អី3ជួរឡានស្អាតបងណាឡានមូចាឡាននេះអូចាបងប្អូនទាំងគ្នាចាឡាននេះគឺទិញពីខ្ញុំទៅឯណាចាភ្ញៀវគឺគាត់ទិញពីខ្ញុំទេខ្ញុំទៅកាត់បានបងបងស្រឡាញ់ធ្វើការចុច share ណាហើយមកមើលរន់ឡើងតម្លៃល្អមែនតើហើយសបកកង់អីគឺថ្មីចាឡានតែងពីខ្ញុំទៅទេប្រភេទឡានមូបងណាគឺនៅស្អាតដដែលចាយតោះសំបានខាងក្នុងចានេះគឺខាងក្នុងចាខាងក្នុងគឺក្នុងពណ៌លឿងចាខាងក្នុងគឺក្នុងពណ៌លឿងបងណាក្នុងពណ៌លឿងចាអូហូស្អាតមែនតើចាសុស្ដីជំរាបសួរបងប្អូនទាំងគ្នាចានេះគឺក្នុងលឿងស្អាតណាបងប្អូនចាយើងទៅមកកាត់បានទេចាឆ្នាំ04បងណាឆ្នាំ04ចាស្រោ4ក្អី3ជួរអងាយទាំងបានទេបងណាក្អី3ជួរចាអងាយមានទេក្អី3ជួរចាកំរណាពិបាកក្នុងការរត់ទាំងមែនតើសម្រាប់ក្អី3ជួរចាពូវាទៅមានណាបងបងចាមកអញ្ចឹងបងបងសាមម្នាក់មួយមកបងបងចាសាបអូនស្រីម្នាក់មួយមកណាអូស្អាតមែនតើចាឆ្នាំ04បងណាឆ្នាំ2004ទៅមកកាត់បានទេផ្លាក់លេខភ្នំពេញចាទៅមកកាត់បានបងបងចាផ្លាក់លេខភ្នំពេញទៀតចាចាអញ្ចឹងបងបងគាត់ស្រឡាញ់ពេញចិត្តចារួនឡើងមកមើលឲ្យហើយទៅណាចាពួកផ្លាក់លេខអត់សូវមានទេបងបងតាគ្នាឲ្យឡាននេះទនីឡានស្អាតបងណាព្រោះឡានតែងពីខ្លាំងខ្ញុំទៅអញ្ចឹងខ្ញុំដឹងពីប្រវត្តិឡានអញ្ចឹងណាបងចាអញ្ចឹងគឺទនីជូនបងណាឡានមូចាអត់មានកាត់តអត់មានអីទេបងបងណាទនីឲ្យឡានស្អាតឲ្យបងបងគាត់ជីប្រចាំថ្ងៃចាមានន័យថាបងបងដែលគាត់ជីប្រចាំថ្ងៃគាត់តែងយកប្រភេទម៉ាសិន4គឺចំណាញ់ចាវាស៊ីសាំងតិចចាបងទិញប្រភេទម៉ាសិន4វាស៊ីសាំងតិចហើយចំណាញ់ណាចានេះចា04ក្អី3ជួរចាបងបងក៏ចង់ឃើញក្អី3ជួរខ្ញុំបង្ហាញជូនចាសុស្ដីបងបាត់ធើចាតាសាបងស្រីម្នាក់មួយមកចានេះអូយស្អាតបងប្អូនអត់តមិនលាងសម្អាតឬក៏ពោលាម្ដងទៀតទេបងបងណាអានេះគឺកង់សគួរចាដោយសារតែម្ចាស់គេដកចេញមកចាកង់សគួរចាឲ្យក្អី3ជួរនេះអានេះគឺកង់សគួររបស់រជនណាចាឲ្យក្អី3ជួរវាគឺយើងទាញខាងនេះមកមួយទៀតមកវាបានក្អី1ជួរទៀតចាំវាបានក្អីមួយជួរទៀតអញ្ចឹងអាហ្នឹងគឺក្អី3ជួរបងបងណាក្អី3ជួរយើងអាចប្រើក្អីនៅខាងក្រោមនោះមកទៀតចាល្អមែនតើសម្រាប់បងបងដែលគាត់មានសមាជិកច្រើនឬក៏បងបងទិញយកទៅហត់តាក់ស៊ីឬក៏បងបងនិយាយរំថាបងបងមានសមាជិកច្រើនឬក៏ទិញយកទៅដឹកយកទៅរត់តាក់ស៊ីចារត់តាក់ស៊ីអីគឺត្រូវហ្មងរត់តាក់ស៊ីអីគឺត្រូវហ្មងបងបងណាចាវាជីបានច្រើនចាចាជំរាបសួរបងប្អូនទាំងគ្នាសាមអ្នកមួយមកចាអញ្ចឹងថ្ងៃនេះខ្ញុំមានផ្លាក់លេខបងបងស្រឡាញ់តម្លៃធូរណាបងណាធូរស្រឡាញ់អាចចុះឲ្យបងទៀតហើយសម្រាប់ Highlander នេះតម្លៃនេះបើបងបងចុចแชร์ក្នុង Like Page แชร์ក្នុង Like Page គឺខ្ញុំចុះឲ្យ500តែម្ដងចាណាបងបងហ្វែននឹង Like Page ខ្ញុំចុះឲ្យ500តែម្ដងចាក្អី3ជួរបងស្រោ4ទៀតស្រោ4ម៉ាសិន4ក្អី3ជួរបងយកទៅប្រើប្រចាំថ្ងៃជិះរាល់ថ្ងៃឬក៏បងបងយកទៅ
ចាយកទៅលក្ខណៈថាយើងយកទៅយើងដឹកភ្នៀវដឹកអីចាគឺវាចំណាញ់ខ្លាំងបងបាច់ប្រើដាក់ហ្គែហេចាបាច់ប្រើដាក់ហ្គែហេចាវាស៊ីតិចយើងជិះរងថ្ងៃគឺអត់ចោះសាំងទេណាហើយផ្លាក់លេខទៅមិនចាញ់ជិះទៅបាន3 4ខែបងណាចាផ្លាក់លេខទៅមិនចាញ់ជិះបាន3 4ខែបងមកតាគ្នាចាបងតែយកទៅសបកកង់ឲ្យថ្មីស្អាតហ្មងណាសបកកង់ឲ្យថ្មីចាបងបងអត់ចាំបាច់ដយទេឡាននេះគឺស្អាតស្អាតហ្មងបងណាអត់មានធ្វើអីទេទឹកឆ្នាំអីនៅផ្លឹងទាំងអស់អត់មានឆ្កូតកលឹកកលាញ់អីគឺអត់នៅផ្លឹងនៅស្អាតទាំងអស់ចានៅស្អាតទាំងអស់បងបងណាសៀឲ្យហើយចាអរគុណបងទាំងអស់គ្នាអរគុណចាមែនតើពុកម៉ែបងប្អូនជាទីស្រឡាញ់ចាអញ្ចឹងបងបងស្រឡាញ់ Highlander នេះគឺតម្លៃ16,900 16,900 បងបងចែកแชร์បងស្រីចោះឲ្យ500ដុល្លារសម្រាប់ Highlander នេះចាចោះឲ្យ500ដុល្លារបងណា16,900បងបងចែកแชร์ Like Page បងស្រីចោះឲ្យ500ដុល្លារតែម្ដងចាអូពិសេសបងប្អូនណាបងបងតែងក្លាននៅកន្លែងចែមិនខកចិត្តឡាមូឲ្យស្អាតទៀតចាអរគុណច្រើនណាបងធីអរគុណច្រើនចាចែសមើ Highlander ចា Highlander ពកយបងណាក៏អី3ជួរខ្ញុំមាន3គ្រឿងហើយឥឡូវនេះខ្ញុំមានពកយមានពណ៌អកយមានពណ៌ខ្មៅហើយនឹងពណ៌ស្គរចាអញ្ចឹងពកយនេះបងបងស្រឡាញ់ឆ្នាំ2004ម៉ាសិន4ក៏អី3ជួរអញ្ចឹងសម្រាប់បងបងដែលគាត់ស្រឡាញ់ប្រភេទក៏អី3ជួរចាគឺត្រូវតែម្ដងចាឲ្យឡាំមូស្អាតបងណាផ្លាក់លេខធ្វើទៅបាន2 3ខែទេមិនមែនជីពីមួយឆ្នាំ2ឆ្នាំ3ឆ្នាំ4 5ឆ្នាំគឺអត់ទេគឺផ្លាក់លេខថ្មីផ្លាក់លេខថ្មីក្អី3ជួរមានក្អីខាងក្រោយនេះមួយជួរទៀតយើងបើកមកវាបានមួយជួរទៀតណាចាអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់ចូលចិត្តឲ្យជួយចុចแชร์ណាចាស្អាតណាបងប្អូនស្អាតស្អាតមែនតើបងប្អូនណាតើបងបងស្អាតបងប្អូនស្រីម្នាក់មួយពីរទៀតមកចា Highlander បងណា Highlander អញ្ចឹងតើបងបងស្រឡាញ់ Highlander មួយទៀតក៏ខ្ញុំមានដែរតម្លៃលើគ្នាតាម1000ទេចាលើគ្នាតាម1000ទេហើយបងបានឆ្នាំ03 06កដាស់ពុនចាបងបានឆ្នាំ03 06កដាស់ពុនចានេះចា Highlander នេះចា03ណា03 06ឡានកដាស់ពុនណាឆ្នាំផលិតគឺ2003ចាឆ្នាំផលិតគឺ2003បងណានេះចាបងនេះឆ្នាំផលិតគឺ2003បងណាឆ្នាំ2003ឆ្នាំផលិតចាគឺឆ្នាំ2003ប្រភេទម៉ាស៊ីនគឺម៉ាស៊ីន6ចាចំពោះក្អីគឺ2ជួរបងណាក្អី2ជួរអត់បាន3ជួរទេចាតម្លៃគឺធូរមែនតើអត់ទាន់មានអ្នកជីទេបងតេញទៅគឺជីដំបងគេនៅស្រុកខ្មែរចាមានន័យថាឡាននេះគឺមកពីអាមេរិកមកបងជាម្ចាស់ទី1ចាបងយកទៅធ្វើលេខដាក់ឈ្មោះបងតែម្ដងណាបងជាម្ចាស់ទី1ហើយរថយន្តនេះគឺខាងក្នុងដូចលីមិនធិតអញ្ចឹងបងប្អូនណាខាងក្នុងបងប្អូនមើលចាដូចលីមិនធិតអញ្ចឹងចាខ្វះតែប្រព័ន្ធសម្លេងចេញបើអល់ទៀតគឺលីមិនធិតហ្មងចានេះហើយបើកដំបូលទៀតបងណាបើកដំបូលទៀតអូស្អាតមែនតើបងប្អូនណាស្អាតណា Highlander ពណ៌ខ្មៅបងបងស្រឡាញ់តម្លៃល្អខ្លាំងមែនតើចា03ណាឆ្នាំផលិតគឺ2003ចា2003ម៉ាសិន6ចាខាងក្នុងក្នុងប្រផេះពុកស្បែកអូស្អាតបងប្អូនណាស្អាតចាឆ្នាក់ក្នុងក្នុងប្រផេះពុកស្បែកស្អាតតែម្ដងបងប្អូនចា03ពុកម៉ែបងប្អូនស្រឡាញ់ចាបងបងខមមិនតម្លៃបានណាចាតម្លៃត្រឹមតែ 18,000 ទេបងប្អូនចា 18,000 សម្រាប់ Highlander ពណ៌ខ្មៅចា 18,000 បងណាឡានស្អាតតនីជូនបងបងយកទៅដឹងតែពេញចិត្តឡានមូបងណាឡានមូម៉ៃតិចម៉ៃតែ 130,000 ម៉ៃទេគឺម៉ៃតិចមែនតើបងប្អូនណាម៉ៃតិចមែនតើឡានមូមូម៉ៃវាច្រើនច្រើនណាប៉ុន្តែឡាននេះមកគឺម៉ៃវាតិចចាហើយឡានថ្មីឡានមូបងណាចាបងបងស្រឡាញ់យកពណ៌កុយក៏បានបងបងយក Highlander ពណ៌ខ្មៅនេះក៏បានដែរចាណាអូបងប្អូនចាតេញទៅចាបងប្អូនណាចំណេញណាបងប្អូនណាបងប្អូនរកតេញតម្លៃនេះបានទេបងមកតាគ្នាមិនមែនអ្នកលក់តែសារតែមានលក់ចានិយាយថាអញ្ចេះចោះអត់ទេបងណាជាក់ស្ដែងបងបងរត់ទិញឲ្យបានទេតម្លៃនេះបងប្អូនទាំងអស់គ្នាចាតម្លៃល្អមែនតើគឺត្រឹមតែ 18,000 ទេបងបងបាន Highlander ឆ្នាំ2003 V6 ចាគេហៅថាម៉ាសិន6យកទៅប្រើប្រាស់ណា
បើឡានយកទៅកាត់តគេថាឡានកាត់តគេថាឡានបុកយកមកវិញបងស្រីរាប់លុយគ្រប់ចំនួនឲ្យបងបងវិញណាចាយើងអត់រស៊ីលក់ឈ្មោះទេតនីមិនគឺអញ្ចឹងចាហើយយើងមានការបិទនៅបានតនីជូនបងបងចាញ់ពីឃ្លាំងលាក់ឃ្លាំងឡានណាអត់តនីគឺយើងអត់បិទទេចានេះពណ៌សម្សិល4អត់មានទេបងណាមានតែពណ៌ពណ៌ខ្មៅពណ៌ស្ករហើយដឹងពណ៌កយមិនហ្នឹងចានេះខ្ញុំមានពណ៌ខ្មៅពណ៌ស្ករចានេះខ្ញុំមាន Highlander ស្ករចានេះខ្ញុំមានពណ៌ស្ករបងណាពណ៌ស្ករឆ្នាំ02ចាពណ៌ស្ករឆ្នាំ02 Limited 4 option ពណ៌ស្ករឆ្នាំ02 Limited 4 option ពេញតែម្ដងបងប្អូនណាចាគឺ full ពេញតែម្ដងចាពណ៌ស្ករនេះអូស្អាតទេបងប្អូនចាអូស្អាតមែនតើណាចានេះអូយលេងផុកក្កៃម៉ាក់ទៅទៅងុយទឹកចេញម៉ាក់ម៉ាក់វាយម៉ាក់អាប់ទៅសពផុកនេះឲ្យសម៉ៅយកអាប់ទៅទៅងុយទឹកក្កៃហ្មងចាបងចាចាបងបងសារិទ្ធសៀម Highlander ខ្មៅមិញហ្នឹង03តម្លៃ18,000ចា Highlander ខ្មៅមិញណាបងចា18,000បងណា03ចាអញ្ចឹងនិយាយតទៀតជាមួយនឹង Highlander ពណ៌ស្ករនេះស្រោពី Limited 4 option 4 option ហ្នឹងវាមិនខ្មៅ4 option គឺវាមានប៉ុង2បងបងណាមានប៉ុង2មានវ៉ូលីមឆ្កោតមានកម្ដៅពុកមានកៅអីចោចចាមានប្រព័ន្ធសំឡេង JBL មានដំបូលបើកមានពិលកាំងនេះចាបងបងឃើញទេចាពណ៌ខ្មៅយើងមិញហ្នឹងគឺដូចគ្នាអញ្ចឹងហើយនេះស្រោពី Limited 4 optionចានេះគឺដំបូលបើកចាបងបងយកទៅគឺយើងស្រួលប្រើចាចង់បើកដំបូលចង់អីគឺមានបើកដំបូលចានេះណាសម្រាប់ Highlander បងបង Ford ខ្ញុំអត់ទាន់មានទេបងណា Ford អត់ទាន់មានទេចាំមើលមករយៈពេលទៀតចាតាកូម៉ា0.204អត់មានទេបងណាអត់មានទេតាកូម៉ាមាន0.506 0.506 0.16 ចាថនត្រាពណ៌សមានបងមានថនត្រាសសមើថនត្រាហ្វូចាចាំតិចបងស្រីធ្វើការបង្ហាញថនត្រាហ្វូអបសិនជូនបន្ទាប់ពី Highlander ចាអញ្ចឹងបងបងណាស្រឡាញ់ Highlander ចា Highlander ពណ៌ស្ករចា02 Limited ហ្វូពេញបងបងអាចសួរពីតម្លៃបានជាមួយនឹង Highlander ពណ៌ស្ករនេះចាស្អាតណាស់បងប្អូនចាស្អាតមែនតើចាលីមិនធេតហ្វូអបសិនបងបងចង់ចាក់ចម្រៀងចាក់អីគឺមកឆ្ងាញ់បងប្អូនណាមកឆ្ងាញ់លឺព្រោះមែនតើដោយសារវាប្រើប្រព័ន្ធសំឡេង JBL បងប្អូនណាប្រើប្រព័ន្ធសំឡេង JBL ចាថនត្រាតោះឥឡូវទៅមើលថនត្រាហ្មងណាបងបងចាទៅមើលថនត្រាតែម្ដងបងបងយើងរងចាំថនត្រាច្រើនតោះសុំសាមម្នាក់មួយម្នាក់ពីរទៀតមកបងបងឲ្យវាយូរឡើងបានច្រើនជាងនេះទៀតកាមេរ៉ាសុំពីអត់ទាន់មានទេបងណាអត់ទាន់កាត់បានទេចាឲ្យបើកដាស់ប៉ុនវារៀងនៅរៀងថ្លៃបន្តិចចាអញ្ចឹងយើងអត់ទាន់មានទេប្រភេទកាមេរ៉ាណាបងបងចាអញ្ចឹងបងបងណាឆ្លាញ់លុចស៊ីក៏មានដែរចានេះគឺយើងមានលុចស៊ីពណ៌សកំមៃចាលុចស៊ីសកំមៃឆ្នាំ01ពុកម៉ែបងប្អូនចានេះលុចស៊ីពណ៌សកំមៃឆ្នាំ01ពុកម៉ែបងប្អូនស្រឡាញ់ណាក្នុងលឿងណាបងប្អូនស្រីបង្ហាញឲ្យបង្ហាញថនត្រាតែម្ដងចាអញ្ចឹងបងបងចង់មើលរជនអីកុំអាតណាសូមមើលដល់ចប់ព្រោះយើងមានប្រម៉ូសិនជូនទៀតចានេះស្អាតណាបងប្អូនស្អាតមែនតើចានេះចាខាងក្នុងអីស្អាតបងបងតាគ្នាគ្នាចាក្នុងលឿងបងប្អូនណាក្នុងលឿងឆ្នាំ01ហើយវាមាន laser បងប្អូនណាវាមាន laser ចាមាន laser ទៀតចាបងបងតែគាត់ស្រឡាញ់ពេញចិត្តលុចស៊ីនេះអាចមើលបានបងណាអាចមើលបានបងប្អូនតាគ្នាចាពណ៌សកំមៃចាឆ្នាំ01 laser បងប្អូនណាតម្លៃល្អដូចគ្នាចាតម្លៃល្អដូចគ្នាបងបងចាធូធូមែនតើចាលក់ឲ្យបងបងតាគ្នាឲ្យតែអស់ហីមែនតើបងបងតាគ្នាចាពួកកន្លែងខ្ញុំគឺលក់អត់យកចំណាញ់ច្រើនទេតិចតួចឲ្យតែថាឲ្យតែថាចូលមកត្រូវចាឲ្យតែថាតទៅត្រូវគឺបងស្រីលក់លក់មកបងណាចាតទៅថាខាតបានយើងអត់លក់ចាតាអញ្ចឹងបងបងចង់មើលថនត្រាហ្វូអបសិនចាថនត្រាហ្វូអបសិនយើងអ្ហាបញ្ញាគេបើកតណាបាត់ហើយអើបងបងតាគ្នាអធិស្ឋានថនត្រាហ្វូអបសិនគឺខ្ញុំបើកយកទៅផ្ញើកន្លែងឃ្លាំងជាប់ខ្ញុំបាត់ហើយបងបងចាហ្វូអបសិន08ហ្នឹងខ្ញុំដាក់ខ្ញុំផ្ញើកន្លែងជាប់ខ្ញុំបាត់ហើយចាថនត្រាហ្នឹងចាឥឡូវអញ្ចេះបងបងមើលជាមួយហ្នឹងតាកូម៉ា016ចាតាកូម៉ា016ហ្វូតែម្ដងហ៎បងបងចាប្រភេទអស់រត់បងណាកាបីតាហ្វូអបសិន
100គីឡូស៊ីសាំងតែ7ទៅ8លីត្រទេចា7ទៅ8លីត្រជាមួយនឹងតាកូម៉ា2016ចាបងបងមើល2016ហ្នឹងហ្មងទៅចាចំណេញសាំងមែនតើចាទោះបីតម្លៃវារៀងថ្លៃប៉ុន្តែវាចំណេញសាំងច្រើនយើងបោកសាំងមួយឆ្នាំមួយឆ្នាំក៏វាអស់ច្រើនណាចាបងគិតមើល100គីឡូតាកូម៉ា12លីត្រហើយអានេះស៊ីតែ7ទៅ8លីត្រវាខុសគ្នា4ទៅ5លីត្រក្នុង100គីឡូចាអញ្ចឹងវាចំណេញច្រើនសម្រាប់សាំងហើយសបកកង់អីគឺថ្មីប្រភេទលេងយ៉ាន់ពីអាមេរិកណាយ៉ាន់នេះគឺជាលេងពីអាមេរិកចាស្អាតបងណាស្អាតអតាកូម៉ានេះអ្នកចាប់អារម្មណ៍ច្រើនមែនតើបងយើងចាហើយពណ៌ទឹកប្រាក់ចាបងបងប្រើវាអត់កាន់កែទេសម្រាប់ពណ៌ទឹកប្រាក់ចាហើយ full option មាន wireless សាក់ថ្មអូយទំនើបខ្លាំងណាបងបងតាគ្នាទំនើបខ្លាំងណាប្រើ smart key ចា016ដូររៀង015រៀងផ្សេង016រៀងផ្សេងតាកូម៉ាដូចជា010ដល់010 010ដល់015រៀងមួយបែបទៅដល់ពេល016ឡើងរៀងមួយបែបទៀតចាអញ្ចឹង016ដល់2020គឺរៀងបែបហ្នឹងបងណា016ដល់2020គឺរៀងអញ្ចឹងចាដូចជា4ឆ្នាំដូររៀងម្ដងសម្រាប់តាកូម៉ាបង4ឆ្នាំក៏5ឆ្នាំដែរចាហើយចាចាសុស្ដីបងវាសនាចាថនត្រាខ្ញុំហ្មងតម្លៃប្រហែលខ្លះថនត្រាបើបងយកចាប់ពី07ឡើងទៅគឺតម្លៃខ្ញុំមានចាប់ពី25,500ឡើងទៅចាបើបងយកថនត្រាពណ៌សនេះតម្លៃតែ25,500ឯងចាពណ៌សនេះហ่าបង25,500ឲ្យត្រង់វែងចា07យើងអាប់ដេតឡើងមក2020ស្អាតទេបងណាស្អាតមែនតើចាស្អាតបងអាប់ដេតឡើងមក2020ទៅចានេះ07អាប់ដេតឡើងមក2020ចាតម្លៃតែតម្លៃវាគឺតម្លៃត្រឹមតែ25,500តែប៉ុណ្ណោះចាឬក៏បងបងចង់បាន08យើងមាន08ពណ៌ស្រៀងនេះ08យើងណាថនត្រា08យើងពណ៌របៀបនេះប៉ុន្តែរៀងកម៉ៅបន្តិចថនត្រា08យើងពណ៌ស្រៀងនេះរៀងកម៉ៅបន្តិចហើយវា full option ចា08 full optionវាតម្លៃថ្លៃជាងពណ៌សនេះដោយសារតែវាទី1វាឆ្នះត្រង់ថាវាជាប្រភេទ limited full ចាវាមានប៉ុង2ហើយវាទំនើបអញ្ចឹងណាទំនើបជាងអញ្ចឹងតម្លៃវាថ្លៃជាងចាអលុយ300ឆ្នាំ99 10,000ស្ដៅក៏មានផងបងអូបងលុយ300ឆ្នាំ99ខ្ញុំឃើញគេលក់ដល់8000ជាងទេពណ៌ខ្មៅពណ៌ខ្មៅបងខ្ញុំឃើញគេលក់ដល់8000ជាងទេឆ្នាំ99ពណ៌ខ្មៅខ្ញុំឃើញគេលក់ណាចា8000ជាងអីទេពណ៌ខ្មៅឆ្នាំ99បើថាពណ៌សអីហ្នឹងខ្ទង់10,000អីទេចាដល់ប៉ុណ្្នឹងឯងចាប្រភេទផ្លាក់លេខទេណាចាពួកកដៅប៉ុនប្រដាស់ប៉ុន99 2000អីអត់ស្ូវមានមកហើយអត់មានមកហ្មង99ចាពីច្រើនមក2001ឡើងអើចង់មើល Highlander សអ Highlander សខ្ញុំអត់មានបងបងខ្ញុំមាន Highlander ខ្មៅកោយហើយដល់ Highlander ពណ៌ស្ករហើយបើសខ្ញុំមានលុយស៊ីសវិញបងខ្ញុំមានលុយស៊ីសស្រោមួយណាចាចាបងប្អូនបងប្អូនគ្នាបើថាបងប្អូនបងប្អូនគ្នាមិនមានប្រាក់ច្រើនសម្រាប់ទិញរថយន្តពុកម៉ែបងប្អូនបងប្អូនគ្នាអាចធ្វើការបង់រំលោះក៏បានដែរចាព្រោះយើងមានសេវាកម្មបង់រំលោះដែរគឺ25ខែក្រុងតែម្ដងចាចាតោះទៅមើលជាមួយនឹងរថយន្តយើងផ្សេងទៀតចាអញ្ចឹងបញ្ជាក់បងប្អូនម្ដងទៀតតែចង់បាន Highlander ម៉ាស៊ីន4គឺខ្ញុំមានពណ៌នេះចា Highlander ម៉ាស៊ីន4គឺបងអូនស្រីមានពណ៌នេះចាហើយប្រភេទ Highlander ម៉ាស៊ីន4ចាពណ៌ហ្នឹងហើយយើងមានជាមួយនឹងយើងមានពណ៌ហ្នឹងហើយយើងមានកៃ3ជួចចានេះម៉ាស៊ីន4កៃ3ជួស្រោ4ម៉ាស៊ីន4កៃ3ជួចា04ម៉ាស៊ីន4កៃ3ជួបងណាចាហើយយើងមានជាមួយនឹងនៃសំប្រន្ធាពណ៌ស LE ឆ្នាំ05ទើបចូលមកថ្មីចាពណ៌សបងបងតាគ្នាស LE ឆ្នាំ05ចាយើងទើបចូលមកដែរចាសម្រាប់បងបងដែរឆ្លាញ់សបកកង់អីគឺថ្មីរួចរាល់ហើយសម្រាប់ពណ៌សនេះគឺតម្លៃធូរណាបងបងតម្លៃធូរមានតែមួយទេសម្រាប់ពណ៌សនេះបងបងចង់បានតម្លៃធូរជាងគេចាតែមួយហ្មងមានតែមួយហ្នឹងទេតម្លៃធូរជាងគេចាអញ្ចឹងបងបងចាប់អារម្មណ៍អាចមើលបានចាហើយមានជាមួយនឹងតាកូម៉ាដែរចាប្រភេទតាកូម៉ាមកបាំងកលាស់ធុងវែងអញ្ចឹងតាកូម៉ាពណ៌សមកបាំងកលាស់ធុងវែងនិយាយរំទៅតាកូម៉ាពណ៌សគឺមានតែមកបាំងកលាស់ឯងបងបងតែគាត់ចង់បានតាកូម៉ាឥឡូវហ្នឹងគឺប្អូនស្រីមានតែពណ៌ទឹកប្រាក់តែម្ដងទឹកប្រាក់0506 0506 08ហើយ016គឺសុទ្ធតែទឹកប្រាក់បើពណ៌សមានមកបាំងកលាស់ចាតាកូម៉ា016មិញតែ46900ឯងបង46900ទេចា Nexan មានបងមានណាចាថនត្រាតម្លៃ10000តម្លៃ
10,000 ក្រាស់មានបងមាន10,000ក្រាស់ចាចាំតិចទៀតខ្ញុំនាំទៅមើលណាចាបងសួរនៃខ្សែសនេះមែនបើពណ៌ស LE នេះតើ15កន្លះទេតម្លៃចរចាណាស LE នេះ15កន្លះតម្លៃចុះទៀតចា15កន្លះចុះទៀតចានេះបងបងរថថនត្រា06ខ្ញុំមានចាខ្ញុំសូមបង្ហាញជូនតោះសូមតើបង្ហាញជាមួយនឹងថនត្រាតម្លៃ10,000ជាងចាយើងមានថនត្រាតម្លៃ10,000ជាងដែរបងបងណាចាចំនួននេះគឺថនត្រាតម្លៃ10,000ជាងចាគឺថនត្រាឆ្នាំ2006កាប៊ីតាចា2006កាប៊ីតាចាហ្វូអបសិនបងបងណាហ្វូអបសិនដូចគ្នាចាអញ្ចឹងវាទំនើបចាប្រភេទហ្វូអបសិនគឺឡានគឺវាទំនើបអស់ធំហ្វូអបសិនហ្នឹងបងបងណាចាអញ្ចឹងវាទំនើបចានេះគឺខាងក្នុងចាគឺមានភ្ជាប់ជាមួយនឹងប្រព័ន្ធសម្លេង JBL ចាខាងក្នុងរថយន្តគឺស្អាតថ្មីចាសាំងចាសាំងបងសាំងប្រភេទសាំងទាំងអស់ហ្មងណាចាប្រភេទសាំងទាំងអស់ខ្ញុំអត់លក់មិនសុទ្ធទេចាហើយតាប់ឡូអីគឺថ្មីស្អាតចាមានជាមួយនឹងធម្មការមុខម្ញេធម្មការកន្លែងនេះដាក់អីវ៉ាន់ហើយរថយន្តថនដ្រា06ធ្វើឡើង04 05 06វាធ្វើមកគឺដាក់លេខនៅនឹងកចាគឺយើងដាក់លេខនៅនឹងកនេះចាយើងដាក់លេខនឹងកគឺអត់មានលេខនៅខាងក្រោមនេះទេចាគឺដាក់លេខនៅនឹងកដល់ពេលចូលដល់07តើវាធ្វើការដាក់លេខនៅខាងក្រោមវិញអញ្ចឹង04 05 06ដាក់លេខនៅកសម្រាប់ថនត្រាចាវាមានវលីមឆ្កោតចាវាមានពងសុវត្ថិភាព8ចាបងបងចានេះគឺវាមានពងសុវត្ថិភាពចានេះគឺតែមវាចាហើយពងវាគឺមាននៅកន្លែងនេះចានេះអាប់នេះបងប្អូនចាពងសុវត្ថិភាពវាមានកន្លែងហ្នឹងមាននៅឆ្កោតមាននៅខាងក្រោមមាននៅចំហៀងពុកចាសម្រាប់ពងសុវត្ថិភាពគឺមាន8ចាអឺវាប្រើកាប៊ីតាស់បងប្អូនណាប្រើកាប៊ីតាស់ចាហ្វូអបសិនគឺវាប្រើកាប៊ីតាស់ចាវាមានកាប៊ីតាស់ទៀតដោយសារតែល្ងឹតអញ្ចឹងបងបងមើលឃើញទេណាខ្ញុំបើកភ្លើងតិចសិនចាវាមានកងតាក់បជានៅខាងលើនេះទៀតបងប្អូនណាចាបជាអឺវាមានកងតាក់នៅខាងលើហ្នឹងទៀតហើយវាមានកាប៊ីតាស់ចាសម្រាប់បងបងដែលគាត់ត្រូវការប្រើអូប្រើជាកាប៊ីតាស់ប្រើជាអីគឺវាមានចាមានកាប៊ីតាស់មានជាមួយនឹងទូទស្សន៍ថាច់ចាខ្ញុំសូមបើកទូទស្សន៍ថាច់ចាវាមានជាមួយនឹងទូទស្សន៍ថាច់វាមានជាមួយនឹងកាមេរ៉ាខាងក្រោយចាគឺយើងភ្ជាប់ទូទស្សន៍ថាច់ភ្ជាប់កាមេរ៉ាក្រោយរួចជាស្រេចចាស្អាតបងណាវាតលីយហើយតម្លៃសំរម្យចាបងបងយកទៅដឹកខ្ញុំគិតថាប្រព័ន្ធនេះគឺសំរម្យចាយើងប្រើទៅវាតម្លៃសំរម្យបងបងណាប្រភេទឡានដឹកចាវាល្មមប្រើចាហើយនេះចាស្អាតបងបងចានេះគឺខាងក្រោយចាគឺតលីយស្អាតបងបងណាខាងក្រោយគឺតលីយស្អាតតម្លៃសំរម្យហ្នឹងបងណាតម្លៃធូរមែនតើចាប្រភេទលីមិនទេធួបសិនចាហើយធុងក្រោយគឺធំតលីយដោយសារតរជននេះគឺប្រភេទត្រង់វែងបងបងណាចាប្រភេទត្រង់វែងអញ្ចឹងខាងក្រោយវាគឺធំតលីយចង់បានណាតែអត់លុយចាអត់អីបងសំមើបងណាសំសំចាបើថាប្រហែលសំឲ្យបាន4,000 5,000 6,000 មកធ្វើការបង់រំលោះមកចាអញ្ចឹងក៏បានដែរបើថាបងបងចង់បានណាឬក៏បងបងថាអេចង់រំលោះទេចង់ជិះតេញជាលុយសុទ្ធអាចមកតេញជាលុយសុទ្ធក៏បានដែរចាសំបានពេលណាមកពេលហ្នឹងចាបងពណ៌កយ04មិញហ្នឹងម៉ាសិន4បងណាម៉ាសិន4ក៏អី3ជួរណាបងសែមចាម៉ាសិន4ក៏អី3ជួរពណ៌កយមិញ Highlander ពណ៌ស្កស្រោ2 V6 បងចាបងHighlander ពណ៌ស្កហ្នឹងគឺ V6 Limited Full Option V6 Limited Full Option ណាសម្រាប់ស្កនេះបងនេះHighlander score ហ្នឹងឯងបងអាហ្នឹងគឺ02 limited full option ចាឆ្នាំគឺឆ្នាំ06ចាតម្លៃវាតែ19,000ទេចា19,000ចា02 limited full option វាទំនើបណាបងប្អូនចាទំនើបជាងខ្មៅទំនើបជាងពណ៌ខ្មៅទំនើបជាងពណ៌កយមិញចាវាមាន JBL មានពងសុវត្ថិភាព8ចាវាទំនើបជាងថនត្រាហ្នឹងមែនចាបងសម្រាប់ថនត្រាអឺថនត្រាមិញហ្នឹងគឺ16,500ចាថនត្រានេះ02ឆ្នាំផលិតគឺ2006ចាប្រភេទ 4V តារាយចាគឺ 4WD ហ្នឹងគឺមានន័យថាវាជាប្រភេទកាប់តាស់ប្រើប៉ុងមុខក្រោយវិលកង់4អីចឹងទៅចាហើយវាអ្វីដែលទំនើបគឺវាជា limited full option វាមាន option ទំនើបមានពង8មាន volume ចកតមកញ៉េ JBL ចឹងទៅដោយរថយន្តធម្មតា option ធម្មតាគឺអត់មានពង8ទេ option ធម្មតាគឺពង2ចាហើយក៏អត់មាន JBL ដែរណាបងបងចាហើយតម្លៃសំរម្យបងបងតម្លៃគឺត្រឹមតែ16,500ទេ
ចាអញ្ចឹងបងបងដែលគាត់ពេញចិត្តអាចមកមើលបានចាជាមួយនឹងធុនតារានេះគឺស្អាតបងណាស្អាតវាឆ្នាំ06ចាណា06តោះបងបងចង់បានតាកូម៉ា05អត់ខ្ញុំមានតាកូម៉ា05ប៉ងភ្លើងចាយើងមានប៉ងភ្លើងប៉ងភ្លើងគឺវាប្រើមានប្រយោជន៍ចាមានប្រយោជន៍ជាងប៉ង1ដែលថាប៉ង ភ្លើងនេះគឺវាអាចប្រើចំនួនកាប៉ីតាបាន 50% តែបើសួរថាប៉ង ភ្លើងហ្នឹងវាល្អប្រើវាគុណភាពឡានហ្នឹងល្អជាងប៉ង1ឬក៏មិនអត់ទេបងគុណភាពដូចគ្នាអ្វីដែលប៉ង អ្វីដែលវាល្អជាងគឺត្រង់ដោយសារវាប៉ង ភ្លើងវាអាចប្រើនៅវាអាចប្រើនៅពេលដែលបងបងឡើងភ្នំចុះភ្នំចាភ្លើងគ្លុកប្របាអីហ្នឹងយើងអាចប្រើប៉ង ភ្លើងបានហើយក៏មិនមានន័យថាអូប៉ង1ឡើងភ្នំមកបានទេអត់ទេបងប៉ង1គឺវាឡើងភ្នំបានដូចគ្នាចាវាឡើងភ្នំបានដូចគ្នាគ្រាន់តែថាឡើងភ្នំខុសគ្នាត្រង់ថាអាប៉ង់ភ្លើងហ្នឹងគេប្រើនៅពេលដែលឡើងភ្នំដូចជាភ្នំដែរយើងធម្មតាយើងចូលព្រៃចូលអីវាក្លុកខ្លាំងអលាក់ធំធំផ្លូវធ្លាក់ក្លុកចាផ្លូវពិបាកអញ្ចឹងគេប្រើប៉ង់ភ្លើងហ្នឹងតែបើផ្លូវខ្នងកស៊ូឡើងភ្នំដែរតែខ្នងកស៊ូយើងមិនចាំប្រើប៉ង់ភ្លើងក៏បានដែរចាអញ្ចឹងណាចាអញ្ចឹងបងបងណាក៏ស្រឡាញ់សូម5ប៉ង់ភ្លើងនេះខ្ញុំមានមួយគ្រឿងទៀតតម្លៃក៏ល្អជូនបងបងដែរសម្រាប់សូម5ប៉ង់ភ្លើងចាតម្លៃលក់ជូនបងធូរដូចគ្នាណាចាហើយតម្លៃល្អល្អយើងនៅមានប្រហែលគ្រឿងទៀតដែរនៅក្នុងឃ្លាំងហ្នឹងចាអញ្ចឹងបងបងណាក៏ស្រឡាញ់ហើយចង់បានរជនមូមូមានការធានាចេញពីឃ្លាំងត្រឹមត្រូវអាចជ្រើសរើសជាមួយនឹងឃ្លាំងលីឆាយបានចានៅផ្លូវភ្នំពេញថ្មី1986ចាខាងកើតស្ទឹកសាដីហុយ200ម៉ែត្របងបងណាអញ្ចឹងនេះគឺខាងក្នុងរជនតាកូម៉ាប៉ងភ្លើងបងបងមើលទៅគឺថ្មីស្អាតតែម្ដងបងបងឃើញទេប៉ុន្តែបងស្រីនៅតែអះអាងថាបើសិនជាបងបងមកមើលត្រូវហើយយើងនៅតែរៀបចំជូនបងបន្ថែមទៀតនៅយើងត្រួតពិនិត្យម្ដងទៀតមានន័យថាអឡានមិនមែនមានន័យថាលក់ឲ្យបងហើយឡានរៀបចំហើយនៅឃ្លាំងលក់ឲ្យបងយកចេញទៅតែម្ដងគឺអត់ទេលក់ហើយគឺយើងត្រូវត្រួតពិនិត្យមកជុំទៀតថាឡានបងមានខ្វះអីទៀតអត់ដែលនៅមិនទាន់បំពេញបន្ថែមអញ្ចឹងឃ្លាំងយើងរៀបចំជូនបងបងបន្ថែមទៀតចាំបំពេញបន្ថែមឲ្យបងបងយើងទៀតឲ្យគ្រប់ចំនួនកុំឲ្យខ្វះខាតអីអញ្ចឹងណាបងបងចាអញ្ចឹងបងបងស្រឡាញ់ប៉ង់ភ្លើងនេះក៏អាចមើលជាមួយនឹងប៉ង់ភ្លើងនេះបានដែរចាសូម5តម្លៃបានចាបងសួរសូម5តាកូម៉ាមែនបង OX300 ហ្នឹង19បង OX319 ណាបងរិនចាចា19សូមមើលតាកូម៉ា04តាកូម៉ា04អត់មានបងបងខ្ញុំមានតាកូម៉ា05 06 016ចាសូម5 06និង016នៅក្នុងស្តុកហើយយើងមាន08ទៀតចាហើយកាន់តែវិញជាមួយនឹងសំប្រន់ធារបស់យើង LE ឆ្នាំដូចជាឆ្នាំ2006ចានេះគឺ2006 SE ចាពណ៌ស SE ឆ្នាំ2006ហើយខាងនោះវិញគឺ2005មកបាំងកាឡា2005មកបាំងកាឡាចានោះ2005មកបាំងកាឡា2006ចាយើងមានជាមួយនឹងពណ៌ស2005ចាខាងនោះមានជាមួយពណ៌ខ្មៅ LE ចាជាមួយនឹងធុនត្រាចាអូផ្លិចមានមួយទៀតចាជាមួយនឹងតាកូម៉ារបស់យើងអេអេអេយើងមកដោះឡានខ្ទេចឡានអស់បាច់ដោះឲ្យឡានហ្នឹងគេដោះឲ្យស្អាតហីបាទតាកូម៉ាចាតាកូម៉ា05មិញគឺ19កន្លះហើយបងណា19500តែប៉ុណ្ណោះសម្រាប់តាកូម៉ា05មិញនេះចា19500ហើយខ្ញុំមាន06ទៀត06ហ្នឹងអបសិនលើស05មិញទៀតចាខ្ញុំចង់នាំបងបងយើងទៅមើលឲ្យអស់ហើយប្រាប់ពីអបសិនរបស់រជនឲ្យបងបងយើងអស់ឲ្យបានស្គាល់ចាពួកបងបងយើងខ្លះគាត់ដឹងតែឆ្នាំឡានដឹងតែប៉ុង1ប៉ុង2តែបងបងអត់ដឹងពីអបសិនលក្ខណៈទំនើបរបស់រជនទេចាពួកបងបងយើងខ្លះគាត់ថាអូយថ្លៃមែនឆ្នាំដូចគ្នាប៉ុន្តែបងបងពេលខ្លះអត់ដឹងថាឡានហ្នឹងវាខុសគ្នាត្រង់ណាចាពួកឡានខ្លះពេលខ្លះតម្លៃវាខុសគ្នាទី1វាអាចនឹងឡានមួយស្អាតជាងចាទី2វាអាចនឹងខុសទៅលើអបសិនអញ្ចឹងណាបងខុសទៅលើអបសិនភាពទំនើបរបស់រជនវាអញ្ចឹងចាអញ្ចឹងនេះគឺតាកូម៉ារបស់យើងឆ្នាំ2006 2006នេះគឺអបសិនវាលើស2005មិញត្រង់ថាទី1វាលើសឆ្នាំដោយសារវាជាឆ្នាំ2006ចាទី2វាមានប៉ង់ភ្លើងចាគឺមានប៉ង់ភ្លើងដូចគ្នាចាសម្រាប់ទី3គឺវាមានវ៉ូលីមចកោតចាទី4វាមានពុកកដោបចាទី5វាមានពងសុវត្ថិភាព8ចាទី6វាមានមញ៉េប្រព័ន្ធសម្លេង JBL អញ្ចឹងតម្លៃវាលើសពីអមាញ់ចាគាត់ថាលើថាឆ្នាំវា2006វាលើសហើយចាប៉ុន្តែអានេះវាលើសទាំងអបសិនទៀតចាលើសទាំងអបសិនទៀត
ចាបងប្អូនទាំងគ្នាណាលើលើទាំង option ទៀតចាហើយនេះចាយើងប្រើជាមួយជាងស្រីអីស្រីទាំងអស់ចាបងប្អូនក៏ចង់លេងក៏ស្រឡាញ់លក្ខណៈឡានលេងជាងលេងអីក៏យើងអាចលេងជូនបានដែរគ្រាន់តែថាយើងបូកទៅតាមហ្នឹងចាបងប្អូនណាចាព្រោះនេះយើងលក់ដល់ឡានយើងអត់មានបូកថែមអីទេចានេះបងប្អូនចាដូចបងស្រីប្រាប់គឺវាលើដោយសារវាមានវលីមឆ្កោតចាបងប្អូនស្រីសុំធ្វើការថយរជនឲ្យតលីតិចបងប្អូននឹងងាយស្រួលមើលចានេះនេះគឺខាងក្នុងវាមានជាមួយនឹងវលីមឆ្កោតវាមានជាមួយនឹងឡុកប៉ងចាគឺប្រើប៉ងភ្លើងចាវាមានជាមួយនឹងប្រព័ន្ធសម្លេង JBL បងប្អូនណានេះបងប្អូនមើលឃើញអត់ប្រហែលជាមើលមិនឃើញទេចាប្រព័ន្ធសម្លេង JBL ហើយវាមានពង8ចានេះគឺវាមានពង8ពងនៅកៅអីនេះបងប្អូនចាវាមានពង8ណាបងប្អូនពង8ចានេះចាឃើញទេបងប្អូនចាតែមបញ្ជាក់ថាពងជនមានពង8មានអីវាមានតែវាមានកលែងសម្គាល់អីត្រឹមត្រូវចាមិនមែនបងស្រីនិយាយថា8គឺ8 2គឺ2អស់ទេវាមានរបស់ដែលវាសម្គាល់បានថាអូរជននឹងពង2ឬក៏ពង8ចាវាទំនើបអីខ្លះវាសិតតែមានការសម្គាល់របស់វាទាំងអស់បងប្អូនណាមិនមែនលើមាត់យើងចេះតែនិយាយទេចាអញ្ចឹងអានេះវាទំនើបជាងហើយវាមានឆ្នាំងដំបាយអីដែរចាហើយសបកកង់គឺថ្មីរជន05មិញហ្នឹងក៏ថ្មីដែរតបកង់គឺសិតថ្មីថ្មីទាំងអស់គឺយើងដូរថ្មីថ្មីរួចជាសាច់ទេបងបងណាចាអញ្ចឹងបងបងបាច់បារម្ភទេយើងសបកកង់យើងអត់មានប្រម៉ូសិនប៉ុន្តែយើងដូរថ្មីថ្មីរួចរាល់អស់ហើយចាហេឡូចុះបងហេឡូចុះមានហងនិកសាន05មកបាំងកលាស់បងរក្សាមកបាំងកលាស់05 13500ខ្ញុំនៅតែមកគ្រឿងពណ៌សហ្នឹងទេចាបងបងឆ្លាញ់មើលឲ្យហើយទៅដោយសារអស់ហើយយើងអត់ដឹងថាទិញចូលពេលណាទៀតទេថនត្រាបងរំលោះ 100% អត់បានទេបងស្រី5បងត្រូវចូលរួមមុន4000អីដែរបងណាចូលរួមមុន4000ឬក៏3000ជាងចា3000 4000អីមកបងណាចាអតាកូម៉ា05តម្លៃ16000ជាងខ្ញុំមាន06ខ្ញុំមាន06ពណ៌សតម្លៃតែ16500ទេហើយចុះថ្លៃឲ្យបងបងទៀតចា06ពណ៌សមកបាំងកលាស់ចាតម្លៃ16500ខ្ញុំចុះថ្លៃបងទៀតចា Highlander V4 កៅអី3ជួរតម្លៃហ្មងចាបង Highlander V4 កៅអី3ជួរមុនហ្នឹងគឺតម្លៃ17000 17000ណា Highlander 04 V4 កៅអី3ជួរ17000ប៉ុន្តែបងបងចុច Share Like Page ខ្ញុំពេលបងមកទិញបងមកទិញគឺខ្ញុំចុះឲ្យ500ណាចាឲ្យបងបាច់តឯងខ្ញុំចុះឲ្យ500នេះគឺតម្លៃនេះគឺល្អហើយបងបងណាល្អមែនតែនធូរខ្លាំងមែនតែនចាសម្រាប់04កៅអី3ជួរណាព្រោះឡានកៅអី3ជួរវាងថ្លៃអញ្ចឹងវាស្មើនឹងម៉ាស៊ីន6ដែរតម្លៃវាចាវាទំនើបវាបានកៅអី3ជួរយើងជីបានច្រើនតាកូម៉ា07អត់មានទេមាន08បងស៊ីណាមាន08តម្លៃ21000 21500សម្រាប់08ចា21000 21500ណាតាកូម៉ា08ចាសមើលនិកសាន់សចានិកសាន់សបងប្អូនទាំងអស់គ្នានិកសាន់សខ្ញុំមានច្រើនចាអញ្ចឹងខ្ញុំទៅបង្ហាញជូនជាមួយនិកសាន់សចាបាននិកសាន់សជូនបងបងយើងបន្តិចសិនចាំបន្តិចបងណាចាំបន្តិចបងស្រីសុំទៅធ្វើការបង្ហាញជាមួយនិកសាន់សអានេះទឹកប្រាក់បងបងចាឥឡូវយើងមើលនិកសាន់ទឹកប្រាក់សិនណាវានៅចិត្តចាហើយនេះគឺនិកសាន់5ធាពណ៌ទឹកប្រាក់ឆ្នាំ2006សម្រាប់រថយន្តនេះគឺមានការរៀបចំនៅក្រុមមេដៃទ្វារក្រុមមេកញ្ចក់មានដាក់កាមេរ៉ាចាហើយទូទស្សន៍ថាច់រួចជាស្រេចបងបងណាអានេះគឺយើងមានការរៀបចំរួចជាស្រេចសម្រាប់បងបងដែលគាត់ចង់បានអាចមើលបានចានេះគឺ06ចា06បងប្អូនចា06ចាហើយវាមានដំបូលបើកទៀតណាដំបូលបើកទៀតអញ្ចឹងបងបងណាដែលគាត់ស្រឡាញ់ដំបូលបើកអាចជ្រើសរើសជាមួយនឹងដំបូលបើកបងបងដែលគាត់ស្រឡាញ់ប្រភេទដំបូលអត់បើកអាចយកជាមួយដំបូលអត់បើកបានព្រោះបងបងខ្លះគាត់អត់ស្រឡាញ់ទេដំបូលបើកក៏ចាអញ្ចឹងខ្ញុំមានជាប្រភេទដំបូលអត់បើកចាអញ្ចឹងបងបងស្រឡាញ់អាចមើលបានហើយសបកកង់ហ្នឹងគឺថ្មីចាព្រោះរជនយើងដូរសបកកង់ថ្មីថ្មីទាំងអស់បងណាគ្រប់រជនទាំងអស់ដំបូលកង់គឺថ្មីថ្មីទាំងអស់ចានេះគឺ06បងប្អូនចាពណ៌ទឹកប្រាក់ជាបងបងដែលនៅស្រុកដីក្រហមជាការណែនាំបងប្អូនស្រីឯងបងបងដែលគាត់នៅស្រុកដីក្រហមបងបងបាច់យកពណ៌សឯងបងអាចដូរពីពណ៌សមកពណ៌ទឹកប្រាក់ឬក៏ពណ៌ប្រផេះបងអាចប្រើពណ៌សពណ៌ទឹកប្រាក់អើបងអាចប្រើពណ៌ទឹកប្រាក់និងពណ៌ប្រផេះសម្រាប់បងបងដែលគាត់នៅស្រុកដីក្រហមចាពួកបងនៅដីក្រហមបងប្រើពណ៌សគឺវាឆាប់កាន់ក្អែវាឆាប់មានន័យថាវាឆាប់កាន់ក្រហមចាពួកដីក្រហមគឺជាប់ណាបងបងចាអញ្ចឹងវាយើងមើលឡានយើងវាមើលទៅឆាប់ដូចវាថាឆាប់មើលទៅបដោពងអញ្ចឹងវាក្រហមណា
ចាអញ្ចឹងបងយកទឹកប្រាក់ឬក៏បងយកប្រផេះវាកាន់ពណ៌ហើយចាធ្វើការរងចាក់នៅខេត្តបងរំលោះបានអត់តែបងមានប្រាក់ចំណូលគ្រប់គ្រាន់ក្នុងការបងរំលោះណាបងរាត្រីសុខស្ដីចាបងសារ៉ាន់សុខស្ដីបងចា Nexon 06នេះតម្លៃគឺលក់ជូនបងក្នុងតម្លៃត្រឹមតែ162ទេចា16200ចាសបកកង់ឲ្យថ្មីរួចជាស្រេចតម្លៃក្នុងការឡាយគឺពិសេសហ៎បងបើនៅក្រៅការឡាយគឺខ្ញុំកាត់ថ្លៃផ្សេងខ្ញុំកាត់ថ្លៃខ្ពស់អញ្ចឹងណាបងតែបើនៅក្នុងការឡាយខ្ញុំកាត់ថ្លៃទៀបជូនបងបងយើងឲ្យចុះឲ្យបងបងយើងបានតិចចាបើយើងកាត់ថ្លៃទៀបយើងចុះរួចរាល់ឲ្យម្សាយអញ្ចឹងបងបងមកមើលគឺយើងអាចចុះបានតិចតួចទៀតឲ្យធានាឡានស្អាតធានាឡានមូអ្វីដែលពិសេសគឺខាងឃ្លាំងយើងធ្វើការធានាទៅលើម៉ាស៊ីនទៅលើម៉ាស៊ីននិងប្រអប់លេខជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នារយៈពេល2ខែហើយមានការធានាទៅលើប្រព័ន្ធភ្លើងមានការធានាទៅលើជើងក្រោមរយៈពេល1ខែជូនចាអញ្ចឹងពិសេសខ្លាំងមែនតើហើយបងស្អាសម្រាប់តែបងបងដែលចុចស្អាឯងបងបងដែលចុចស្អាបានច្រើនគឺយើងមានការថែមជូនទៀតលើពីហ្នឹងគឺយើងថែមជូននៃការធ្វើផ្លាក់លេខបដូរប្រេងម៉ាស៊ីនប្រេងប្រអប់លេខនិងចាក់សាំងជូន30លីត្រចាអញ្ចឹងបងបងដែលគាត់ស្អាគឺចំណាញ់ខ្លាំងមែនតើពេលមកទិញរថយន្តទទួលបានការធានាហើយទទួលបានការថែមជូនដល់ទៅ4មុខសម្រាប់បងបងទៀតចាសមើពណ៌ពងមន់ពណ៌ពងមន់អត់មានបងបងពណ៌ពងមន់ឡានគេថាបងរចនាពណ៌ពងមន់ឡានគេថាបងចាអញ្ចឹងតោះសុំបង្ហាញពណ៌សសម្រាប់នេះសំប្រន្ធាពណ៌សជូនដល់បងបងចាយើងមានជាមួយនឹងពណ៌សចានេះគឺស LE ចាស LE ឆ្នាំ05ពណ៌ស LE ឆ្នាំ05យើងមានទាំង SE មានទាំង LE អញ្ចឹងបងបងគាត់ឆ្លាញ់ពេញចិត្ត LE យក LE ឆ្លាញ់ពេញចិត្ត SE បងបងអាចជ្រើសរើសយកជាមួយនឹង SE បានចានេះចានេះគឺខាងក្នុងរថយន្តចាខាងក្នុងប្រភេទ LE ឡានរលោងស្អាតចារលោងរលោងណាចាបងឡានយើងពោពូលីហើយអញ្ចឹងទៅពូលីហើយវាមើលទៅរលោងរលោងហ្មងធនត្រា06ចូលរួម4000បង1ខែប៉ុន្មានបង1ខែ300ជាងហ្មងណាបង1ខែ300ជាងចាចូលរួម 20% មុនហ្មងណា15ទៅ 20% មុនជាប់ធនាគារក៏អាចបង់រំលោះបានដែរបងចាតាកូម៉ា2020អត់មានទេបងមាន2016ចា06បង់រំលោះចូលរួម 20% មុនចានេះ305ចាបងប្អូនស្រីកំពុងបានគឺ05ចានេះ05បងបងណា05ពណ៌សចាខាងក្នុងគឺធម្មការឈើចាឃើញបងបងធម្មការឈើចាសម្រាប់បងបងដែលគាត់ឆ្លាញ់ពេញចិត្តអាចមើលបានចាឡានស្អាតមែនតើណាចាឃើញបងបងស្អាតហ្នឹងណាចាជាមួយនឹងនេះ305ធាចាអញ្ចឹងបងបងគាត់ឆ្លាញ់ពេញចិត្តពណ៌សនេះក៏អាចមកមើលបានដែរចំពោះតម្លៃវិញគឺសំរុំសបកកង់អីគឺថ្មីចាតម្លៃអីសំរុំហើយសបកកង់គឺថ្មីបងបងណាពណ៌សនេះសមនិចសាន់មានទេអូនិចសាន់មានតបងបងមានតិចខ្ញុំបង្ហាញជូនមានធនត្រាទេបងមានធនត្រាខ្ញុំមានសមានសមានឆ្លូញហ្មងណាមានសមានឆ្លូញចាធនត្រាក៏មាននិចសាន់ក៏មានតាកូម៉ាក៏មាននិយាយទៅប្រភេទឡាន pick up បងបងអាចមើលនៅឃ្លាំងលីឆាយបានណាចាជម្រើសឲ្យបងបងតែម្ដងតាកូម៉ាមកបាំងកលាស់មានបងមានចាចាំបងអូនស្រីបង្ហាញមកអញ្ចឹងបង្ហាញតាកូម៉ាមកបាំងកលាស់បន្តិចណាឲ្យបងបងយើងបន្តិចចានេះគឺមកបាំងកលាស់ចានេះគឺតាកូម៉ាមកបាំងកលាស់បងប្អូនចាតាកូម៉ាមកបាំងកលាស់ចាឆ្នាំ2006ចាំបបាំងកលាស់ឆ្នាំ2006ឡានមូនណាឡានថ្មីទៅនេះអីបងបងចាយើងមានបិទជាមួយនឹងការធានារយៈពេល3ខែជូនបងបងណាចាធានាឲ្យបងបង3ខែចាស្អាតហើយបងប្អូនចាបបាំងកលាស់ត្រង់វែងណាបបាំងកលាស់ធម្មតាបបាំងកលាស់គឺត្រង់វែងរថយន្តនេះគឺប្រភេទបបាំងកលាស់ទ្វារហែកមិនមែនបបាំងកលាស់ទ្វារអត់ហែកទេណាទ្វារអត់ហែកមានន័យថាទ្វារបើកបានតែមួយឯងពីខាងមុខចាប៉ុន្តែអានេះគឺវាបើកបានទាំងពីរចាគ្រាន់តែថាទ្វារខាងក្រោយវាហាងតូចជាងបន្តិចចាខាងក្រោយវាហាងតូចជាងបន្តិចខាងតូចជាងចាតែយើងបើកបានទាំងពីរណាខាងទ្វារខាងនេះគឺយើងបើកពីក្នុងមកវិញចានេះទ្វារខាងនេះយើងបើកពីក្នុងមកវិញយើងបើកក្រៅនេះហើយទើបយើងបើកអានេះមកទៀតចាវាប្រភេទទ្វារហែករៀងជាអៀនបន្តិចអញ្ចឹងបងអូនស្រីបើកបើកទ្វារបងបងបានទេណាចាអញ្ចឹងអធិស្ស្រ័យបងបងរៀងជាអៀនបន្តិចព្រោះយប់អញ្ចឹងយើងស្រីពាកគ្នាហ៎16កន្លះបងណា16,500
16,500 ណាបងតបោហើយមកបាំងកលាឡានស្អាតធំវែងចាតបោហើយមកបាំងកលាឡានស្អាតធំវែងណាតនីបងបងយកទៅប្រើចាគឺដឹងតែពេញចិត្តហើយយើងតនីម៉ាសិនតនីប្រអប់លេខឲ្យបងបង3ខែចាម៉ាសិនប្រអប់លេខ3ខែថនតារាខ្មៅមានឯងបងថនតារាខ្មៅមានឯងទឹកក្រោយខ្ញុំចូលឯណាទឹកក្រោយខ្ញុំចូលបងចង់ទិញថនតារាពណ៌ខ្មៅអត់ឡើងស្រីអាចតែមកមុនមកអញ្ចឹងខ្ញុំយកមកសិនខ្ញុំអត់ទាន់ឡើងទេឲ្យបងមើលសិនបងមើលត្រូវហើយបងចង់ឡើងស្រីនេះជាយើងអាចនិយាយគ្នាទៀតចាថនតរា2015ខ្ញុំមានតែ2014បងថនតរា2015បងមើលនិចសាំពណ៌ស្ករនិចសាំពណ៌ស្ករលូអយបងឥឡូវហ្នឹងនិចសាំមានតែពណ៌សពណ៌ទឹកប្រាក់ពណ៌ខ្មៅពណ៌ប្រផេះចាសទឹកប្រាក់ខ្មៅប្រផេះចាបើពណ៌ស្ករលូអស់ហើយបងប្រភេទនិចសាំចាអញ្ចឹងបងបងណាស្រឡាញ់តាកូម៉ាគឺខ្ញុំតនីឲ្យ3ខែហើយលិនដឺខ្ញុំតនីឲ្យ3ខែហើយលិនដឺតនី3ខែតាកូម៉ាតនីឲ្យ3ខែថនតារាតនីឲ្យ3ខែមិនសឹមប្រអប់លេខជើងក្រោមគឺយើងមានការតនីជួយមួយខែព្រោះអាហ្នឹងវារឿងកាពេកប៉ុកវាអត់សំខាន់ដូចមិនសិននឹងប្រអប់លេខទេចាអញ្ចឹងយើងបើសិនប្រអប់លេខវាសំខាន់អញ្ចឹងបងស្រីតនីឲ្យរយៈពេលវែងតែម្ដងចាជាមួយនឹងយើងមានជាមួយនឹងនិចសាំប្រំធាបងបងណាស្រឡាញ់នេះស្មោណាចានេះគឺយើងមាននិចសាំប្រំធានេះស្មោចាគឺប្រើប៉ងភ្លើងចានិចសាំប្រំធានេះស្មោចាប្រើប៉ងភ្លើងបងប្អូនចាស្អាតណាបងប្អូនចានេះនិចសាំប្រំធានេះស្មោចាប្រើប៉ងភ្លើងចាពណ៌ខ្មៅប៉ងភ្លើងណាវាមានកាំងអ៊ីណុកចាមានក្រុមមេចក់ក្រុមមេដៃទ្វាចាកាំងក្រោយអ៊ីណុកចាហើយមានប៉ងពិសេសចាវាមានប៉ុងពិសេសដែលយើងហៅថាប៉ុងភ្លើងសម្រាប់ជំនួយនៅពេលដែលបងបងត្រូវការប្រើនៅពេលផ្លូវបបាក់ផ្លូវឡើងភ្នំចុះភ្នំផ្លូវបបាក់អីចាបងបងអាចប្រើប៉ុងភ្លើងជំនួសកាបតាស់បានណាវាអាចប្រើបានជំនួសកាបតាស់ 50% ចានេះបងបងតាគ្នាវាមានមកជាមួយនឹងទូទាស់ថាច់ណាមកជាមួយនឹងមញ៉េថាច់ចាស្អាតបងប្អូនណាជាមួយនឹងពុកអីគឺនិយាយរំទៅប្រភេទនេះស្មោគឺខាងក្នុងវាគឺពណ៌រៀងក្រមៅវាជាប្រភេទដែរតែវាប្រភេទក្រមៅវាអត់ប្រភេទសពីអបផាសភ្លឺបងបងណាចាឲ្យតនីឡាំមួយបងបងតាគ្នាយកទៅប្រើប្រាស់តនីឡាំស្អាតបងប្អូនណាឡាំស្អាតចានេះប្រភេទនៃ35T LE បងប្អូនចា LE ណា LE ពណ៌ខ្មៅចាបំពាក់កាមេរ៉ាក្រោយរួចជាស្រេចបងប្អូនចាបំពាក់កាមេរ៉ាក្រោយរួចជាស្រេចនៃ305ម៉ានចា05នៃសាន់តម្លៃមានចាប់ពី15 13កន្លះឡើងទៅតម្លៃចាប់ពី13,500ឡើងទៅបងណាចា Highlander សរោ1អត់មានបងបងមានតែសរោ2ហ្វួបសិនចាមាន Highlander សរោ2ហ្វួបសិនណាបងចាបងនិសានខ្មៅនេះគឺសូម6ប៉ុងភ្លើងនិសានខ្មៅខ្ញុំមាន3គ្រឿងអានេះគឺសូម6ប៉ុងភ្លើងមួយគ្រឿងនេះគឺសូម5សូម5ប៉ុង1ក្នុងលឿងចានេះសូម5ប៉ុង1ក្នុងលឿងហើយខ្ញុំមានខាងក្រោយនេះទៀតចាខាងក្រោយនេះគឺសូម5សូម6ក្នុងប្រភេទចានេះគឺសូម6ក្នុងប្រភេទអញ្ចឹងពណ៌ខ្មៅខ្ញុំមាន3គ្រឿងនេះក្នុងប្រភេទគឺវាក្នុងរឿងប្រភេទភ្លឺដល់ពេលអមិញបងឃើញកម្មៅហ្នឹងដោយសារតែវាជាប្រភេទនេះស្មោអញ្ចឹងនេះស្មោវាក្នុងកម្មៅតែនេះគឺក្នុងលឿងបងបងឃើញណាចានេះកញ្ញាចានេះគឺក្នុងលឿងបងបងចានេះគឺក្នុងលឿងចាក្នុងលឿងស្អាតហ្មងបងប្អូនចានេះក្នុងលឿងស្អាតតែម្ដងបងប្អូនចាកញ្ញាចាអានេះក្នុងប្រភេទអេចេះតែច្រឡំក្នុងប្រផេះបងណាសបកកង់អីគឺថ្មីចាសបកកង់អឺអីគឺថ្មីឆ្នាំគឺឆ្នាំ2006ចាឆ្នាំ2006បងបងស្រឡាញ់ណាបើបានព្រោះយើងមាន3ចាប្រភេទហ្វួបសិនហ្នឹងណាប៉ុន្តែបងស្រីលក់ជូនតែ29កន្លះទេតម្លៃអាចចរចាបានទៀតចាអឺមាន Highlander អត់មានតែបង Highlander មាន3ពណ៌បងបងប្រុសសារ៉ាន់ Highlander បងស្រីមាន3ពណ៌មានផ្លាកលេខនិងមានកដាស់ពុនយើងមានពណ៌កយមានពណ៌ខ្មៅនិងពណ៌ស្ករសម្រាប់ Highlander ស្រោ2ហ្វូគឺ19បងណា02ហ្វូ19ចាពណ៌ខ្មៅពណ៌ស្ករមានស្រោ2ហ្វូសិនពណ៌ស្ករណាតម្លៃ19ចា Nexan ខ្មៅតម្លៃ15កន្លះ15បងណាមានតម្លៃ15និង15កន្លះសម្រាប់ Nexan ខ្មៅមានតម្លៃ15,500ណាបងអាចយក06ក៏បានបងអាចយក05ក៏បានដែរបើបងយក05តម្លៃត្រឹមតែ15,000ទេចាប្រភេទ LE វាថ្លៃជាង SE បងណាថ្លៃជាង SE ចាស្រឡាញ់ណាតែអត់លុយទេចាបងសំគុំតែបានសម្រេចទេ
សមធនត្រាពីបាំងបន្តិចធនត្រាពីបាំងខ្ញុំយកទៅផ្ញើគេបាត់ហើយបងអើយសុំស្អែកណាស្អែកខ្ញុំឡាយជូនបងណាឬក៏បងបងនៅពេលដែលចាប់ឡាយពេលបងស្រីចាប់ឡាយបងបងអាចបើកមើលវីដេអូដែលបងស្រីឡាយថ្ងៃមិញព្រោះថ្ងៃមិញយើងមានឡាយធនត្រាពីបាំងចាបើនៅនេះយើងមានតែមួយកលាហើយបងណាមួយបាំងកលាទ្វារបើកទាំងពីរឬគ្នាប៉ុន្តែគ្រាន់តែថាទ្វារខាងក្រោយវាយ៉ាងតូចជាងជួយសាររាល់ថ្ងៃមើលរាល់ថ្ងៃក្រែងថ្ងៃណាមានលុយទិញចាបងអត់អីបងមកមើលមកណាចាឆ្លាមខ្ញុំអត់មានបងបងឆ្លាមមួហើយចានេះពណ៌សបងណាពណ៌សឆ្នាំ2005អ៊ីនធឺណិតខ្ញុំវា error រហូតបាយមើលចានេះពណ៌សឆ្នាំ2005មាន3000ត្រូវការឯកសារអីខ្លះមិនថាបងមានចូលរួម5000ទេបងណាឯកសារដូចគ្នាតាក់សញ្ញាបានបំបើកបោសភៅគ្រួសារនិងបច្ចៈពីប្រាក់ចំណូលបងប្អូនហើយបងបងដែលគាត់ចង់បង់រំលោះចូលរួម 100% មុននៅពេលដែលបងស្រីចាប់ឡាយបងបងអាចផ្ញើសារចូលពេកណាបងបងជួយផ្ញើសារចូលពេកបន្ទាប់ពីចាប់ឡាយផ្ញើសារចូលពេកទៅអឺបងបងផ្ញើពីថាបងចង់បានរថយន្តម៉ាកអីចូលរួម 100% បងស្រីនឹងធ្វើការពិភាក្សាជាមួយបងបងណាចាយើងមានការពិភាក្សាជាមួយបងបងដែរអញ្ចឹងបងបងចង់ឆ្ងល់អីបន្ថែមបន្ទាប់ពីបិទឡាយបងបងអាចផ្ញើសារចូលពេកយើងមានការពិភាក្សាជាមួយបងបងនៅក្នុងសារបងបងណាចាជាលក្ខណៈ private គឺហើយបងរំលួននេះបងបងមិនបាច់បារម្ភទេថាអូបងរំលួនទៅគេដឹងគេអីបងបងមិនបាច់បារម្ភទេគឺវាលក្ខណៈ private អត់មានន័យថាយើងមានការលាក់ការសម្ងាត់អីជូនបងប្អូនចាអញ្ចឹងបងបងមិនបាច់បារម្ភទេណាមាន BWM អត់BMW ឯងបង BWM ចាក់មានឯងបងណាបងសមើធនត្រាមកបាំងកលាស់អឺតាមដានរហូតចាក់បងអត់អីបងសុំមើខ្ញុំបង្ហាញជូនបងណាចាឲ្យតែបងបងចង់មើរថយន្តអីគឺបងស្រីបង្ហាញជូនតែម្ដងណាការប្រាក់គឺ 1.3 បងណា 1.3 តាខ្ញុំសូមបង្ហាញជាមួយនឹងធនត្រាអឺសូម7ឡើង2020បងប្រុសយើងសិនចាកុំអោយគាត់ចាំយូរចានេះគឺធនត្រារបស់យើងសូម7ឡើង2020ចានេះគឺពីខាងក្រោយបងណាពីខាងក្រោយតោះខ្ញុំទៅខាងនោះបានបង្ហាញឃើញសារវិជ្ជាទៅយើងស្រីគ្នាពេកចាតោះចាំមើលជាមួយធនត្រាបងប្អូនចានេះនេះគឺធនត្រារបស់យើងឡើង2020មកបាំងកលាស់ណាតម្លៃសំរុំបងបងមិនមែនមានន័យថាមកបាំងកលាស់ហាវាជីទៅវាមិនអីបងវាតលាយដូចគ្នាបងពីមកបាំងកលាស់ហាវាដូចតែពីបាំងឯងគ្រាន់តែថាវាយ៉ាងទូចក្រញតិចទេចាតែក៏អីគឺអង្គុយបានពេញគូតដូចគ្នាវាគ្រាន់តែខាងក្នុងវាអត់តលាយដូចអាពីបាំងណាបើខាងមុខវាដូចគ្នាបើខាងមុខនេះបងខាងមុខធំតលាយដូចគ្នាអញ្ចឹងខាងមុខធំតលាយដូចពីបាំងអញ្ចឹងណាហើយអានេះទំនើបទៀតទំនើបម៉េចគឺខ្ញុំបានឡើងនៅអេក្រង់ធំចានៅអេក្រង់អេត្រយបងស្រីបានឡើងនៅអេក្រង់អេត្រយហើយជាមួយនឹងវ៉ាលីមឆ្កោចាជាមួយនឹងមានពងសុវត្ថិភាព8ចាគឺពងស៊ីនណាបងណាពងស៊ីនជាប់ជាមួយឡានហ្មងគឺពងសុវត្ថិភាព8ចាហើយនេះគឺទ្វារខាងក្រោយគឺយើងបើកបែបនេះបងបងណាយើងបើកអញ្ចឹងមកចានេះគឺក្អីខាងក្រោយវាគឺយើងអង្គុយបានពេញគូតដូចគ្នាគាត់ថាវាជាកន្លែងដាក់ជើងបន្តិចទេបើពីបាំងវាវាតលាយឡើងដាក់ជើងអញ្ចឹងកន្លែងដាក់ជើងធំបើក្អីដូចជាប៉ិនគ្នាក្អីក្រោយក្អីក្រោយប៉ិនគ្នាទេគាត់វាតលាយកន្លែងដាក់ជើងតែប៉ុណ្្នឹងឯង Highlander ខ្មៅ 18,000 បង Highlander ខ្មៅ 18,000 អឺស្រោ3ម៉ាស៊ីន6ចា2003ម៉ាស៊ីន6ណា Highlander ខ្មៅចា Highlander score 02 19,000 បង full option កដាស់ពុនបងណាកដាស់ពុន Highlander score ហ្នឹងគឺកដាស់ពុន full option ពេញបងណាចាអាហ្នឹង19,000ចាអស់ Nissan 05មកបាំងកលាស់នៅខាងក្រោយមិញចាំបន្តិចបងណាបងស្រីបង្ហាញឲ្យបងប្រុសយើងគាត់មើលធនត្រានេះបន្តិចអញ្ចឹងបងបងដែលគាត់ឆ្លាញ់ធនត្រានេះអាចមកមើលបានដោយសារប្រភេទនេះតម្លៃ20ស្ដើងបែប25កលាស់នេះយើងមានតែមួយទេក្រៅពីហ្នឹងគឺ28កលាស់29កលាស់28កលាស់29កលាស់បងណាចាអញ្ចឹង25កលាស់គឺមានតែមួយទេចាអញ្ចឹងបងបងដែលគាត់ឆ្លាញ់នឹងពេញចិត្តជាមួយនឹងធនត្រានេះបងបងអាចមកមើលបានជាមួយនឹងធនត្រារបស់យើង
ចាធានាគុណភាពធានាតម្លៃជូនបងប្អូនណាមានការធានាចេញពីឃ្លាំងធានាទៅលើម៉ាស៊ីនប្រអប់លេខឲ្យ3ខែចាធានាទៅលើជើងក្រុមឲ្យបងបងយើងមួយខែទៀតចាចាសម្រាប់បងបងឆ្លាញ់មកមើលឲ្យទៅព្រោះតម្លៃនេះមានតែមួយទេតែប៉ិតឡាននេះគឺភ្ញៀវយើងកក់លុយច្រើនណាតែដោយសារតែគាត់កក់បង់រំលោះដល់ពេលអញ្ចឹងភ្ញៀវក៏ទិញលុយសុទ្ធមកហោតិញគឺបងស្រីលក់ទុកកថាបងបងក៏បង់រំលោះអញ្ចឹងយើងទុកសិទ្ធិភាពឲ្យគាត់ណាណាចាដល់ពេលទៅស្អាប់តការបង់រំលោះបានអញ្ចឹងទៅយើងយកមនុស្សវិញចាយាយសំសូម6បង់5000បង់រំលោះសូម6បង់5000រំលោះមួយខែ300ស្តាងឬក៏200ឈៀងទៅតាមឡានដែលបងយកថាបងយកតម្លៃប្រមាណណាបងបងចាចាអញ្ចឹងសូមបង្ហាញជាមួយនឹងមួយបង់កន្លះបន្តិចដោយសារមានបងប្រុសគាត់ចង់មើលចាបងស្រីសូមបង្ហាញមួយបង់កន្លះនៃខ្សាំប្រន់ធាខាងមុខវាដូចសូម5អញ្ចឹងព្រោះវាឆ្នាំ2005អញ្ចឹងវាដូររៀងគ្រាន់តែថាវាជាប្រភេទបង់កន្លះចាអូចូលខាងនោះបានបង់កើតឈប់ផនត្រានឹងតាក៏មកមួយណាអន្សំใจសៀងជាងនិយាយទៅវាស៊ីតាអត់អត់ធនត្រាវាស៊ីច្រើនជាងតាកម៉ាបងព្រោះវាម៉ាស៊ីន8ណាតាកម៉ាវាស៊ីតិចជាងអញ្ចឹងតាកម៉ាវាសំចៃជាងតែបើឲ្យតលាយឲ្យជីស្រួគឺបងអាចយកធនត្រាវាជីស្រួណាបងហើយវាតលាយចាអានេះបងនេះសំប្រន់ធាមកបាំងកលាស់បងណានេះសំប្រន់ធាមកបាំងកលាស់ឆ្នាំ2005ចាក្នុងគឺក្នុងលឿងប្រភេទទ្វាអឺហៃដូចគ្នាបងណាប្រភេទទ្វាហៃដូចតាកម៉ាអញ្ចឹងឆ្នាំ2005បងណា2005ចាជាប្រភេទឡានមូដូចគ្នាឡានថ្មីដូចគ្នាបងណាគ្រាន់តែនេះវាមកបាំងកន្លះតែប៉ុណ្្នឹងឯងហើយតម្លៃវាក៏ធូរដែរចាសំរុំអញ្ចឹងសម្រាប់បងបងមានឡានមួយហើយចាគាត់ចង់ទិញសម្រាប់ចុះត្រកាយូរយូរម្ដងបងបងអាចប្រើជាមួយនឹងមកបាំងកន្លះបងបងយកទៅប្រើការប្រភេទមកបាំងកន្លះសូម5នេះតម្លៃក៏សំរុំដែរចាតម្លៃវាក៏សំរុំដែរបងបងចង់បាននិកសាំផ្លាក់លេខក៏យើងមានដែរគ្រាន់តែថានិកសាំផ្លាក់លេខរៀបចំអត់ទាន់ហើយរៀបអត់ទាន់ហើយអញ្ចឹងអត់ទាន់ដាក់លក់ឲ្យបងបងទេព្រោះផ្លាក់លេខយើងមិនមែនយកមកភ្លាមលក់ភ្លាមទេបងយកមកហើយខ្ញុំនៅរៀបចំបន្ថែមទៀតចាយើងមើលថាវាមានខូចអីខ្លះអីខ្លះយើងជួសជុលឲ្យហើយទៅដាក់លក់ឲ្យបងបងចាមិនមែនលើថាយកមកភ្លាមលក់ភ្លាមបងបងយកធ្វើខ្លួនឯងអស់លុយទៀតគឺអត់ទេចាគឺយើងនៅធ្វើរៀបចំបងដូចឡានកដាស់ពុនអញ្ចឹងចាយើងរៀបចំឲ្យបងដូចឡានកដាស់ពុនអញ្ចឹងណាចាចានេះជាមួយនឹងពណ៌សចានិកសំប្រន្ធាចាគឺធំវែងណាមកបាំងកលាស់នេះចាបងបងដែលគាត់ស្រឡាញ់គឺតម្លៃសំរុំហើយមានតែមួយទេសម្រាប់បាំងកលាស់ហើយប្រភេទ02 04ក៏អស់ដែរតែយើងមាន04មួយគ្រឿងទៀតប្រភេទកាប់តាស់យើងមាន04កាប់តាស់ផ្លាក់លេខចាអញ្ចឹងបងបងណាចង់បាននិកសាន04កាប់តាស់ផ្លាក់លេខក៏មានណាអត់ទាន់រៀបចំហើយបងបងយើងអត់ទាន់លក់ឡូវទេអាចខ្ទង់3 4ថ្ងៃទៀតយើងរៀបចំហើយទើបយើងដាក់លក់ចាឥឡូវយើងអត់ទាន់លក់ឯណាប្រភេទផ្លាក់លេខចាំមើលមួយអាទិត្យទៀតយើងរៀបចំមកហើយអស់សិនចាំលក់ឲ្យបងបងចា Nissan 07 LE ប៉ុង2លក់អស់ឲ្យបងមានតែ07 SE ប៉ុង1ចាមាន07 SE ប៉ុង1ហត់ហើយចាអត់អីទេបងខ្ញុំធម្មតាទេចាអឺចាំឆ្នាំក្រោយចាំទៅលើហើយសូមអរគុណចាបងអរគុណបងណាបងតាហើយបងចាំជួយសៀបបងស្រីផងណាខ្ញុំស្រឡាញ់ធនត្រា2បាំងធនត្រា2បាំង2បាំងក៏មានដែរដល់បងធនត្រា2បាំងខ្ញុំមាន full option ទៀត full option ហ្នឹងវាមាន sensor មានអីអូទំនើបបង2បាំងប្រភេទ full option ណាខ្ញុំមានបងខ្ញុំមាន full option 2បាំងខ្ញុំមានពណ៌ខ្មៅនិងពណ៌ពណ៌របៀបស្រៀង Highlander មិញហ្នឹងចាហើយស្រៀង Highlander ផ្លាក់លេខមិញហ្នឹងណាចាសអូតូយូតា Highlander 2009បងស្រីមានបងបងមានធំ2004ចាមានធំ2004មាន2002 2003 2004 Highlander លេខ6មាន2001មកបាំងកន្លះនេះតម្លៃត្រឹមតែ13500ទេបង13500បងណា Highlander តម្លៃចាប់ពី18000ឡើងទៅបងស្រោ2ស្រោ3ស្រោ4 18000ដល់19000 Highlander យើងមានស្រោស្រោ2ស្រោ3ស្រោ4តម្លៃ18000ដល់19000ចាសម្រាប់ Highlander ណាណាវរាបងស្រីលក់បងបងបងស្រីលក់តប្រភេទសាំងប្រាន់ធាបងណាវរាលក់ឲ្យបងបងស្រីលក់ប្រាន់ធាបងណាប្រភេទប្រាន់ធាប្រភេទ Highlander លេខ6តាក៏មកនឹងធនត្រានិយាយទៅលក់ប្រភេទរជនប្រើសាំងចាព្រោះប្រភេទប្រមសុទ្ធយើងលក់អត់សូវបានដោយសារវា
អត់ទៅស្ទុះហ៎បងវាអសំចៃសាំងប៉ុន្តែវាអត់ទៅស្ទុះចាបើបងបងជីប្រភេទសាំងវាស្ទុះជាងវាស្រួលជីជាងបងជីមកសុទ្ធដូចបងជីឡានប្រើកាសអញ្ចឹងបងណាហើយសំលេងឡានមកសុទ្ធទៅលឺបើឆេះហ៎ពេលជីទៅលឺលឺជាងកាសតាកូម៉ាប៉ុង2លូអស់ហើយបងមានតែប្រភេទ016មានតែតាកូម៉ា016ប៉ុង2ហើយស៊ីសាំងតែ7 8លីត្រទេណា016បងប្រភេទប៉ុង2ចាស៊ីសាំង100គីឡូតា7ទៅ8លីត្រទេចាតាកូម៉ាប៉ុង2 016កូម៉ា03អត់មានបងបង03តាកូម៉ាខ្ញុំមាន05 06 08និង016ចា05 06 08 016សម្រាប់តាកូម៉ាណាបងបងចង់បាន08តម្លៃតែ21កន្លះទេចាសម្រាប់តាកូម៉ាហើយបើ016នេះក៏តម្លៃធូរដែរបងនេះខ្ញុំមាន016ហ្នឹងហើយខ្ញុំមានតាកូម៉ា05 06 08 016ហើយមានជាមួយនឹងធនត្រា07 08 014ចាធនត្រាតាកូម៉ា2បាំងមានតាបងតាកូម៉ា2បាំងក៏បងស្រីមានណាតោះតើមើលតាកូម៉ា2បាំងហ្មងណាបងបង2បាំងក៏បងស្រីមានណាបងចាបងស្រីនាំបងបងតើមើលតាកូម៉ា2បាំងណាតាមបងបងតើមើលតាកូម៉ា2បាំងចានេះគេយកហើយបាយជាងថ្ងៃច័ន្ទបងថ្ងៃច័ន្ទឲ្យសុកគេមកយកនេះចាអញ្ចឹងបងអាចមើលជាមួយនឹងតាកូម៉ា2បាំងខ្ញុំមាន05 06នៅក្នុងស្តុកបើ08យ៉ាងនៅឃ្លាំងមួយទៀតចាចានៅឃ្លាំងមួយទៀតណាសម្រាប់08ហើយនេះធនត្រាបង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 ឆ្លាញ់ធនត្រា2014ណាខ្ញុំមានមួយទៀតចាសម្រាប់ធនត្រា2014បងបងណាឆ្លាញ់ចាបងអូនស្រីមានមួយទៀតណាធនត្រា2014ចា1794 edition full ពេញចាគឺប្រភេទ full option ពេញណា full option ពេញឃើញហ៎បងបង1794 full option ពេញហើយស្អាតហ៎បងប្អូនស្អាតហើយតម្លៃខ្ញុំប្រម៉ូសិនឲ្យបងណាយប់នេះខ្ញុំប្រម៉ូសិនធនត្រានេះបងអញ្ចឹងបងបងណាឆ្លាញ់ធនត្រានេះជួយដាក់ពាក្យថាតម្លៃមកណាបងអូនស្រីប្រម៉ូសិនធនត្រានេះតម្លៃល្អឲ្យបងបងហ្មងចា014ហ្មងណា1794បងបងឆ្លាញ់ជួយខមមិនពាក្យថាតម្លៃចាបងអូនស្រីដាក់តម្លៃធនត្រានេះប្រម៉ូសិនឲ្យបងបងក្នុងយប់នេះណាក្នុងយប់នេះចាអញ្ចឹងបងបងមើលការ live ក្នុងយប់នេះបងបងអាចមកមើលជាមួយធនត្រានេះក្នុងតម្លៃដែលល្អមែនតើចាប្រម៉ូសិនបងបងក្នុងយប់នេះមានរយៈពេលជូនបងបងទាំងអស់គ្នាមួយអាទិត្យអញ្ចឹងពីយប់នេះទៅរហូតដល់មួយអាទិត្យគឺយើងលក់ក្នុងតម្លៃប្រម៉ូសិនឲ្យបងណាចាមាន 400H អត់មានផងបងចាបងបងឆ្លាញ់1794នេះគឺ full ពេញមាន sensor វ៉ានៅកញ្ចក់មានអីទាំងអស់ភ្លើងវ៉ានៅកញ្ចក់អីមានទាំងអស់ណាចា1794 full option ពេញបើបងបងអត់ចេះអត់ស្គាល់ពី option របស់រថយន្តបងបងអាចមកមើលឲ្យបងចំណាំទុកឲ្យបងអាចទៅមើលនៅកន្លែងផ្សេងថាដូចគ្នាអត់ហើយតម្លៃហ្នឹងវាថ្លៃជាងឬក៏ធូរជាងបើគេធូរជាងឡានគេស្អាតបងយកគេចោះណាឲ្យតែថា option វាដូចគ្នាព្រោះឡានខ្លះ1794ដែរតែ option វាអត់ទំនើបដូចអានេះទេណាបងបងចាឲ្យតម្លៃនេះក៏ខ្ញុំហ៊ានទៅនិយាយដែរថាវាអត់ថ្លៃទេវាធូរខ្លាំងណាស់ចាអញ្ចឹងបងបងសុំដាក់ពាក្យថាតម្លៃដាក់បេះដូងម្នាក់មួយតម្លៃបេះដូងម្នាក់មួយមកពុកម៉ែណាចាប្អូនស្រីដាក់តម្លៃពិសេសប្រម៉ូសិនឲ្យបងបងរយៈពេលមួយអាទិត្យជាមួយនឹងធនត្រា2014 1794 full ពេញចាអញ្ចឹងធនត្រានេះលក់ជូនបងត្រឹមតែ47,000ទេ47,000បងណាតម្លៃពេញគឺ50,000ជាងបងបងអាចច្រែហាងឆេងបានណា2014 full option ពេញតម្លៃលក់ឲ្យបងតែ47,000ទេនៅក្នុងការ live ជូនបងរយៈពេលមួយអាទិត្យ47,000បងបងមកមើលមកចាណាបងបងមកមើលមកតម្លៃ47,000នេះចាតម្លៃពិសេសបងណាពិសេសយើងដូរព្រមសិនព្រមប្រាប់លេខនិយាយតែរៀបចំជូនបងមកស្អាតធនត្រា2014ឡើងមុខ2020ចាយើងឡើងមុខ2020ទៀតទំនើបណាបងបងចាលក់ឲ្យបងបងតាគ្នាត្រឹមតែ47,000ទេណាបងបងតាគ្នាចា47,000តម្លៃពិសេសខ្លាំងមែនតើបងប្អូនចា40,000ជាងទេបងបងគាត់ឆ្លាញ់1794នេះមកមើលមក
តម្លៃប្រម៉ូសិនបងណា 47,000 បងណា 47,000 បងអញ្ជើញមកមើលមកបងទិញមួយហើយរកទិញមួយទៀតក៏ទិញលក់ឲ្យបងបងបានដែរចាព្រោះតម្លៃនេះគឺយើងទិញមកចាំពេលដែលវគ្គមហកច្បូកច្បល់បងបងច្បូកច្បល់ដបងដបងហ៎ច្បូកច្បល់រឿងបញ្ហាកូវីដអីហ្នឹងដបងដបងហ្នឹងយើងទិញចូលមកបានធូរអញ្ចឹងលក់ឲ្យបងបងក្នុងតម្លៃប៉ុណ្ណេះគឺធូរខ្លាំងបងណាចាឯតម្លៃនេះមិនឡានកាត់តទេណាអត់មានកាត់តទេបងបងចាតនីជួនបងបងចានេះតបងបងស្វាបងស្រីម្នាក់មួយម្នាក់ពីរមកអ៊ីនធឺណិតតាហ៎បងបងអ៊ីនធឺណិតច្បាស់ហ៎ខមមិនបងស្រីផងណាតម្លៃហ្មងចា 47,000 បងណាធនរាតាកូម៉ាសូម6ត្រង់វែងឬខ្លីត្រង់ខ្លីបងណាបើបងចង់បានតាកូម៉ាត្រង់វែងក៏មានដែរយើងមានតាកូម៉ាត្រង់វែងដែរបងប្អូនចាអញ្ចឹងបងបងណាចង់បានអាចមើលបានជាមួយនឹងតម្លៃត្រឹមតែ 47,000 ទេ1794 Edison Full ពេញណាចាអញ្ចឹងបងស្រីចូលតាកូម៉ាសូម6ដោយសារមានបងបងយើងក៏សួររចានេះគឺតាកូម៉ាសូម6ត្រង់ខ្លីតែបងបងចង់បានត្រង់វែងយើងមានដែរតែមាន05មាន05ត្រង់វែងចាអញ្ចឹងបងបងចង់បានតាកូម៉ា06ត្រង់ខ្លីអាចមើលបានចាជាមួយនឹងតាកូម៉ានេះគឺប្រើប៉ុងភ្លើងប្រើប៉ុងភ្លើងប្រព័ន្ធសំឡេង JBL ពងសុវត្ថិភាព8វ៉ាលីនចកោតពុកដោបចាវាទំនើបបងបងណាចាវាទំនើបបងបងតោះគ្នាចាតាកូម៉ា06ពុកម៉ែបងប្អូនស្រឡាញ់ចាពណ៌ទឹកប្រាក់ហ្មងណាពណ៌ទឹកប្រាក់បងប្រើពណ៌ទឹកប្រាក់ទឹកប្រាក់នេះគឺស្អាតលក្ខណៈគេហៅថាល្អគុណណាពណ៌ទឹកប្រាក់នេះគឺស្អាតបងបងប្រភេទឡានដឹកពណ៌ទឹកប្រាក់គឺពេញនិយមណាចាពណ៌ទឹកប្រាក់ពេញនិយមណាឡានដឹកព្រោះបងបងប្រើនៅផ្លូវប្របាក់ផ្លូវផុកផ្លូវអីចាទៅខែទឹកអីនេះគឺពណ៌ទឹកប្រាក់ហ្នឹងហើយចាវាអត់ធ្វើកាន់ក្អែទេណាបងបងចាបើពណ៌សយើងប្រើក្នុងក្រុងប្រើផ្លូវកស៊ូចាបើពណ៌ទឹកប្រាក់នេះបងទៅខែទៅអីចាប្រឡាក់អីវាអកាន់ក្អែទេវាអកាន់ក្រហមទេណាចាងាយស្រួលក្នុងការប្រើប្រាស់ងាយស្រួលក្នុងការថែទាំចាអបបាក់ថែទេបងបងណាចាសាររួចហើយអរគុណបងច្បាស់ចាបងចង់បងរំលោះនិចសាមបានកលាន 15% មុនបានអត់បានមកបានណាបានបងរំលោះបានបងណាចាតាសុំមេដៃម្នាក់មួយមកពុកម៉ែបងប្អូនចាសុំមេដៃម្នាក់មួយមកចាអញ្ចឹងបងបងស្រឡាញ់ជាមួយតាកូម៉ាអាចមើលបានចាតាកូម៉ា06បងណាចាទំនើបបងណាហើយនេះបងបងស្គាត់សួរ Highlander Score នេះចា Highlander Score 02 Limited 4 Option Highlander Score 02 Limited 4 Option ណាចាក្នុងលឿងភេទ Full ពេញចាប៉ុង2បងបងស្រឡាញ់ក៏តម្លៃល្អដែរសម្រាប់ស្រូ2 Highlander Limited 4 Option ពេញបងបងណាចាបងបងស្រឡាញ់អាចសួរពីតម្លៃបានជាមួយនឹង Highlander Limited នេះណាស្រូ2ចាឲ្យមានជាមួយនឹងលុចស៊ីបងបងឃើញពណ៌សពណ៌សហ្នឹងគឺលុចស៊ីណាចាមានជាមួយនឹងលុចស៊ីដែរបងប្អូនចានេះគឺលុចស៊ីចាលុចស៊ី300បងប្អូនចាលុចស៊ី300ពណ៌សកំៃលុចស៊ី300ពណ៌សកំៃណាបងប្អូនចាឆ្នាំ01ចាឆ្នាំផលិត2001រថយន្តនេះអ្វីដែលពិសេសប្លែកគឺវាមាន laser ចាវាមកមាន laser ពលរថយន្តខ្លះវាអត់ laser អញ្ចឹងអានេះវាមកវាមាន laser 01 laser បងប្អូនណាចា301 laser បងបងស្រឡាញ់អាចសួរពីតម្លៃបងប្អូនស្រីបានជាមួយនឹងលុចស៊ី300នេះចាតនីឡាមូបងណាមិនបុកមិនកាត់តទេចាតនីទៅលើម៉ាស៊ីនប្រអប់លេខឲ្យបងបងយើង3ខែណាចានេះតនីអត់ច្រេះអត់លិចទឹកបងណាបងអើយបងបងទាំងអស់គ្នាទិញខ្លាំងលីឆាយបងស្រីគឺបងបងមិនបាច់បារម្ភទេចាខ្លាំងលីឆាយយើងគឺតនីខុសទទួលខុសត្រូវជូនដល់បងបងយើងតែម្ដងចាចាអញ្ចឹងនេះលុចស៊ីស្រោ1ចាពណ៌សកំៃបងប្អូនណាមាន laser 330អត់មានផងបង330ចាបងអូនស្រីអត់ទាន់មានចូលទេចាឥឡូវហ្នឹងមាន300មាន Highlander ចាមានតាកូម៉ាចា330អត់ទាន់ចូលទេចាំមើលមករយៈទៀតចាំមើលលក់300លក់ Highlander អីអស់ចាំមើលហៅមើល330អីមើលដាក់លក់ឲ្យបងបងយើងចានេះ Highlander 03 V6 ពណ៌ខ្មៅ Highlander 03 V6 ពណ៌ខ្មៅបងណាប្រភេទពង1ចា
ពណ៌ខ្មៅប៉ុង103បងបងស្រឡាញ់03ក៏មានដែរចុះខ្ញុំអ្នករស់ស៊ីយកបានអត់ចុះបានបងរស់ស៊ីធ្វើការយកបានទាំងអស់គាត់បងបងអ្នកធ្វើការចង់ស្លឹកបើកប្រាក់ខែ3ខែចុងក្រោយបងបងជាអ្នករស់ស៊ីចាគឺបងបងយើងសិក្សាផ្ទាល់ទៅលើចំណូលរបស់បងពីកាយបាត់ទិញចូលលក់ចេញណាចាគាត់បងបងទុកបងពីកាយបាត់ចំណូលចំណាយតែគាត់សង្កត់ថាបងចូលបានមួយថ្ងៃមួយខែមួយហ្នឹងទៅហើយទុកឲ្យខាងក្រុមហ៊ុនក្រុមការងារយើងអ្នកសិក្សាអញ្ចឹងណាបងចាអរគុណស្អាតស្អាតចាអរគុណច្រើនបងអរគុណណាបងបងតាអ្នកគ្នាសម្រាប់ការមើលការ live បងស្រីជួយ share ជួយ like page ទោះបីជាអត់ទិញក៏អត់បញ្ហាដែរបងបាន share បាន like page បងចែករំលែកបងអត់ទិញបងចែករំលែកដល់បងប្អូនផ្សេងទៀតដែលគាត់កំពុងតែរត់ទិញចាគាត់បាំងឃើញឬក៏គាត់កំពុងតែចង់ធ្វើការបង់រំលោះរជនណាណាចាគាត់បាំងឃើញមកបង់រំលោះរជនទាំងអស់គ្នាចាស្អាតស្អាតចាអរគុណបងអរគុណចាអញ្ចឹងបងបងដែលគាត់ឆ្លាញ់ពេញចិត្តជាមួយនឹងរជនគឺយើងមានច្រើនគ្រឿងដូចបងបងបានឃើញអញ្ចឹងចាច្រើនគ្រឿងច្រើនចម្រុះតែម្ដងហើយបងបងយើងជ្រើសរើសចាសុទ្ធតែស្អាតស្អាតសុទ្ធតែថ្មីថ្មីបងបងណាចាអឺឆ្មាចម្រុងចម្រើនណាបងប្អូនដេកលើតំបូលឡានឆ្កោទឹកស្នាមមកហើយដេកសិតទៅលើតំបូល200តេញ៉ឹងហ្នឹងមិនអើខ្ទេចឡានអស់ហើយអ្នកធ្វើការសំណងបង់រំលោះបានអត់បានបងបានចាធ្វើការសំណងក៏បងអាចបង់រំលោះបានដែរណាចាលេខស៊ី300សមិញហ្នឹង19000បង19000សម្រាប់លេខស៊ី300ពណ៌សមិញណា19000ចរចាយើងធានា3ខែមិនសិនប្រអប់លេខឲ្យបងបងណាធានា3ខែធ្វើការសំណងបងបានបងមិនសិនជាបងជាជាងម៉ៅការណាជាមេជាងម៉ៅការបងអាចបងបានចានិយាយទៅឲ្យតែបងមានលទ្ធភាពបងបងមកបងរំលោះមកគឺដឹងតែបានហើយមានប្រាក់ចំណូលគ្រប់គ្រាន់ណាណាបងបងចាអាឆ្មាដេកហ្នឹងថ្លៃហ្មងខ្ញុំអត់លួយឯបងអោអាឆ្មាដេកឡាននេះហ្មងអានេះគឺ15កន្លះបងណា15កន្លះចា15កន្លះពណ៌សលីចា15កន្លះមានតែមួយហ្នឹងឯងបងណាមានតែមួយហ្នឹងទេថ្លៃនេះចាផ្សេងផ្សេងទៀតគឺវាថ្លៃលើសលើសហ្នឹងណាបងបងចាថ្លៃវាថ្លៃជាងបើនេះមានតែមួយហ្នឹងទេថ្លៃ15កន្លះនេះចាចានេះបងបងឃើញទេចាតបោបើកចានេះធ្វើការរងចាំបងរំលោះបានអត់ធ្វើការរងចាំបងមានប្រាក់ចំណូលប៉ុន្មានដែរបងមានប្រាក់ចំណូលមកណាបងតាកុមារនឹងប្រន់ធៀមមួយណាល្អប្រាបើយកចុះចំការនឹងជីលក្ខណៈគ្រួសារបងអាចយកតាកុមារបានបងណាចាប្រន់ធៀមបើយកទៅដឹកអាហ្នឹងគឺល្អចាបងយកឲ្យស្រួលជិះយកទៅដឹកបងយកប្រន់ធៀមចាបើបងជីធម្មតាមានដឹកអីធ្ងន់ធ្ងន់ទេអាចយកតាកុមារក៏បានដែរវាម្យ៉ាងម្នាក់បងណាចាគាត់ថាអ្វីដែលពិសេសរបស់នេះសំប្រន់ធៀមស៊ីដាច់តាកុមារគឺការដឹកការដឹកໄຂនឹងវាមមវាមមជាងអញ្ចឹងណាបងវាដឹកជីដឹកលបានល្អជាងដោយសារវាមមជាងវាធ្ងន់ជាងដែកវាអីហ្នឹងក្រាស់ក្រាស់ជាងអញ្ចឹងបងយកទៅដឹកយកទៅអីយកនេះសាំបងយកជីលក្ខណៈគ្រួសារតូចតាចអត់ទៅជីជីទេបងអាចយកតាកូម៉ាយើងអត់ទៅជីទៅអីណានេះសាំមែនបងចានេះសាំបងនេះសាំពណ៌សមិញហ្នឹងគឺនេះសាំណាវរាបងអូនអត់លក់ផងបងណាវរាបងអូនលក់តប្រភេទឡានប្រន់ធាចាឡានប្រសាំងស្អាតណាស់អរគុណបងកូរ៉ូឡាអត់មានផងបងកូរ៉ូឡាធ្វើការរងចាក់ចាបងមានបើសិនបងមានប្រាក់ចំណូលគ្រប់គ្រាន់បងអញ្ជើញមកគឺបងរំលោះបានហើយបងបងចាខ្លាចតែបងបងយើងស្ទើរប្រាក់ចំណូលខ្វះខាតប្រាក់ចំណូលអាហ្នឹងយើងទាមទារឲ្យបងបងមានអ្នកធានាអញ្ចឹងទៅ
ចាហ្នឹងណាតែបងបងគាត់ស្ទើរចំណោយើងទៀមទាមានអ្នកធានាឬក៏បងបងស្ទើរខ្លាំងពេកអាហ្នឹងយកបានទេចាដល់បងមានប្រាក់ចំណូលគ្រប់គ្រាន់បងដឹងថាបងមានលទ្ធភាពមានប្រាក់ចំណូលគ្រប់គ្រាន់បងអញ្ជើញមកមកចាព្រោះឡានយើងសិតតម្លៃ10000ជាងអញ្ចឹងអតិជនតែគាត់ត្រូវបង់រំលោភបានហ្នឹងគឺគាត់ត្រូវមានប្រាក់ចំណូលយ៉ាងតិចគឺ800ចា7800 1000អីចឹងទៅទៅតាមថាចូលរួម 5% ហ្នឹងណាកាលណាបងចូលរួមតិចគឺបងត្រូវមានប្រាក់ចំណូលច្រើនតង្ការបង់រជនព្រោះយើងបង់ជាប្រចាំខែវាច្រើនតែបើបងមានចំណូលច្រើនចាអត់បញ្ហាបងចូលរួមតិចអីអាហ្នឹងក៏យើងមានលទ្ធភាពបង់បានដែរវាអញ្ចឹងណាបងបងខ្ញុំមាន6000ចង់រំលោះជាងម៉ៅកា6000បងទិញឡានបើសិនបងទិញឡានតម្លៃ16000បងចូលរួម6000មុនសល់10000មួយខែបង់200ជាងឯងចំណូលបង500ដុល្លារបងអាចធ្វើការបង់រំលោះបានឯណាបងចាបងមានផ្ទះខ្លួនឯងគឺយើងអត់ចាំបាច់ត្រូវការអ្នកធានាទេតែបើបងនៅផ្ទះជួលគឺយើងទាមទារឲ្យបងមានអ្នកធានាចាបើបងអត់នៅបងមានផ្ទះខ្លួនឯងគឺត្រូវការអ្នកធានាទេហើយបងមិនបាច់បារម្ភទេថាអីក៏មានផ្ទះខ្លួនឯងអត់ត្រូវការអ្នកធានានៅផ្ទះជួលត្រូវការអ្នកធានាហើយយើងត្រូវអត់ត្រូវការអ្នកធានានេះក៏មិនមែនមានន័យថាបងមានផ្ទះយើងយកប្លង់ផ្ទះបងយកប្លង់ដីបងក៏អត់ដែរគឺយើងអត់យកទេបងបងណាចាយើងអត់ចោកទេហើយបងបងដែលគាត់នៅផ្ទះជួយើងត្រូវការអ្នកតានាដោយសារតែបងបងគាត់នៅផ្ទះជួគាត់មិនមានមានន័យថាគាត់មិនមានទីលំនៅពិតប្រាកដចាមិនមានទីលំនៅស្នាក់នៅពិតប្រាកដអីចឹងណាចាដល់ពេលអញ្ចឹងយើងទាមទារឲ្យមានអ្នកធានាចាព្រោះយើងនៅផ្ទះជួមានន័យថាបងនៅមិនមានទីកន្លែងស្នាក់នៅមិនពិតប្រាកដចាបងអាចរើទៅណាក៏បានដែរតែបើបងមានផ្ទះខ្លួនឯងយើងអត់ចាំបាច់អ្នកធានាទេព្រោះបងមានទីលំនៅស្នាក់នៅពិតប្រាកដទៅណាកំៃស្រោមួយផ្លាក់លេខឬក្ដាស់ពុនក្ដាស់ពុនបងណាឡានក្ដាស់ពុន300ហ្នឹងឡានក្ដាស់ពុនបងបងតាគ្នាចន់និកសានខ្មៅតម្លៃម៉ាំពណ៌ខ្មៅតម្លៃមាន15កន្លះខ្មៅអលីហ្នឹងបងវាថ្លៃជាង SE តម្លៃវាមាន15កន្លះថនត្រាពណ៌សតម្លៃម៉ាំថនត្រាសមាន0607បងយកថនត្រាមួយណាដែរចាបងប្អូនស្រីមាន06មាន07ហើយមាន08តែ08ពណ៌ឆ្លូញបើពណ៌សយើងមាន0607ពីបាំងក៏មានដែរបងពងតឡើង2020តិចទៀតនឹងមកដល់ហើយបងបងដែលគាត់ស្រឡាញ់តាកូម៉ាឡើង2015ក៏យើងមានដែរណាយើងមានតាកូម៉ាឡើង2015ទៀតសមរថនត្រា06ចានេះបងនេះថនត្រា06បងចាដោយសារបងស្រីដើរបរិហាញរឿងយូរដែរហើយអញ្ចឹងសូមសម្រាប់តិចឲ្យបងបងសួរមកបងស្រីឆ្លើយប្រាប់នេះគឺ06បងណា06 06 full option ចាកាពីតាស់06កាពីតាស់ full option ពេញបងបងណាចាកាពីតាស់ full option ពេញចាប្រភេទឡាន4WD ចាគឺមានប្រព័ន្ធទាំងមុខទាំងក្រោយបងបងណាចាគឺឬក៏បងបងយើងហៅថាវល់កង់ទាំង4ណាណាចាអឺសម្រាប់បងបងស្រឡាញ់ថុនត្រា06នេះគឺតម្លៃសំរុំបងបងណាថុនត្រា06នេះតម្លៃពិសេសតម្លៃលក់ជូនបងតអឺលក់ជូនត16500ទេចាតម្លៃធូរបងបងចាសម្រាប់បងបងស្រឡាញ់ថុនត្រាហ្នឹងតាកូម៉ាមាន05 06និង08 016តាកូម៉ា05 06 08 016ម៉ៅម៉ៅហើយញ៉ាំទឹកបងតិចបងមានឈ្នន់ Highlander លក់អត់ឈ្នន់ Highlander អត់មានទេបងតែបងចង់បានអាចកំងបានចាអាចកំងបានណាសម្រាប់ឈ្នន់ Highlanderបងអាចផ្ញើសារចូលពេកទៅយើងអាចកំងជូនបងបានដោយសារត្រង់ Highlander ខ្ញុំអត់ស្ូវមានលក់ច្រើនណាដល់ពេលអញ្ចឹងឈ្នន់វាខ្ញុំអត់ទិញទុកទេចាបើ Nissan គឺខ្ញុំទិញទុកច្រើនអញ្ចឹងតម្លៃអាចលក់ជូនបងបានតម្លៃធូរអញ្ចឹងណាចាបើ Highlander យើងអត់មានទិញទុកទេព្រោះយើងអត់មានច្រើនគ្រឿងហ៎បងចុះផ្ទះតាមខេត្តតាមខេត្តក៏បងបានដែរបងតាមខេត្តចាបងតាមខេត្តយើងធ្វើឯកសារនៅឯកសារជាមួយបងបានណាចាបងផ្ទះនៅខេត្តក៏អាចធ្វើបានដែរយកអត់តិចមកយើងលាកកយកអត់តិច
1794ឆ្នាំ2014ហ្មងចា47000បងហ្វួបសិនពណ៌ស47000បងណាប្រភេទហ្វួបសិនពណ៌សចានៅខាងនោះចាហ្វួបសិនពេញហ្មងណាពណ៌សសូម8ធុងវែងឬបងសម្រាប់តាកុមារសូម8ធុងខ្លីបងណាធុងខ្លីសូម8តាកុមារហ្នឹងសូម8ធុងខ្លីតម្លៃ12000 21500ឯងបងណាព្រោះមាន2គ្រឿងចាសូម8តាកុមារមាន2គ្រឿង21000 21500ត្រង់ខ្លីអេថាបានថ្ងៃដើរវាអញ្ចឹងឯងមិនដើរតាមក្រោយហើយលន់ដល់មកដល់ហើយហើយក្បាច់វាអញ្ចឹងមានរីមិចអត់មានទេបងណាអត់មានផងមានតាថនតារតាកុមារនិចសាន់ហើយលន់ដល់នឹងលេចស៊ីនៅថៃយកបានដាក់ឈ្មោះអ្នកខ្មែរដោយតែបងប្អូននៅខ្មែរក៏បងមលួដែរអញ្ចឹងណាយើងអត់សិក្សាលើបងនៅថៃទេសិក្សាអ្នកនៅខ្មែរឡានផ្លាក់លេខនឹងតម្លៃប៉ុន្មានហើយលន់ដល់ហើយលន់ដល់ផ្លាក់លេខ17បងចុច share និង like page ខ្ញុំពេលបងមកដល់ខ្ញុំលក់ឲ្យបងតើ10ខ្ញុំលក់ឲ្យបងតើ10 6កន្លះហេខ្ញុំចោឲ្យ500សម្រាប់បងបង share like page ពេលមកដល់ខ្ញុំចោឲ្យ500តែម្ដងលក់ឲ្យតើ16កន្លះហេដំ794ផ្លាក់លេខអកដាស់ពុនបងកដាស់ពុន794ហ្នឹងកដាស់ពុនបងណាហ្វូពេញណា794ហ្នឹងវាមានតែអត់ហ្វូទៀតអញ្ចឹងអានេះគឺហ្វូពេញនេះសាំប្រន់ធាសតម្លៃមាន15កន្លះឡើង15កន្លះ16 16កន្លះចា15កន្លះ16 16កន្លះ17ចាពួកយើងមានដល់សូនហ្នឹងឯងមានដល់សូន7ចាពណ៌សពណ៌ទឹកប្រាក់តម្លៃដូចគ្នាបងណានិចសាំប្រំធាចាមានបងណាមានត្រង់វែងអត់ត្រង់វែងខ្ញុំមាន05បងត្រង់វែងតាកុមារខ្ញុំមាន05នេះខ្ញុំបើគ្រូឲ្យបងមើលណាខ្ញុំមានត្រង់វែងតាកុមារ05នេះចាំតិចខ្ញុំបើករូបភាពឲ្យបងបងមើលជាមួយនឹង05ត្រង់វែងដូចថាតើអត់ទាន់ធ្វើការនេះទេចាយើងថតបានតិចតួចដែរប្រហោះជូនបងបងយើងឲ្យមុនណាចា05នេះនេះបង05ត្រង់វែងណា05ត្រង់វែងមានកាងអស់រត់ហ្នឹង05ត្រង់វែងណាបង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 អត់ស្រឡាញ់កាងហ្នឹងក៏អត់អីដែរយើងដោះដូរបានទេអាកាងហ្នឹងបងបងណាដែលគាត់ថាអេអត់ចង់បានកាងហ្នឹងទេអាចដោះដូរបានទេចានេះ05ត្រង់វែងណាតបោហើយចាយើងមាន05ត្រង់វែងតបោហើយណាចានេះចាអតាកុមារពណ៌សត្រង់វែងតម្លៃម៉ានសត្រង់វែងលក់អស់ឲ្យបងបើត្រង់វែងមានតែមួយបាំងកន្លះពណ៌សចាបើក្រៅប៉ុណ្ណឹងយើងមានត្រង់វែងពណ៌ទឹកប្រាក់បើសិនខ្ញុំធ្វើការមួយថ្ងៃ40000បង់រំលោះបានអត់មួយថ្ងៃ40000ខ្មែរមិនមួយខែ300បង់រំលោះបានទេបងណាអត់បានទេ
បើសិនជាបានបងអាចរត់ទិញរថយន្តណាតម្លៃខ្ទង់5000 6000ហើយនឹងប្រាក់ខែបងប៉ុណ្ណឹងគឺបងអាចបង់រំលោភបានដោយសារតែខ្ញុំហ្នឹងមានតម្លៃសិតតែ10000ជាងឡើងអញ្ចឹងតម្រូវបងមានប្រាក់ចំណូលរៀងច្រើនអញ្ចឹងណាបងយើងអត់មានប្រភេទឡានតម្លៃ4 5000 6000ឯហ្នឹងយើងអត់មានណាចាបងអាចរមើលទិញរ៉ៃណាដែលគេលក់ឡានរៀង4 5 6000ទិញឡើងជីទៅចាវាសុវត្ថិភាពតែយើងស្រួលទៅណាម៉ាណាវាយ៉ាងណាក៏វាស្រួលជាងជីម៉ូតូចាហើយបងប្រាក់ខែ300បងអាចបង់បានហើយបើឡានតម្លៃកតុងប៉ុណ្ណឹងណាចាឡានស្អាតស្អាតចាអរគុណច្រើនបងអរគុណណាចាអញ្ចឹងបងមានចម្ងល់អីគឺអាចសួរបានណាអាចសួរបានតោះបងតាគ្នាចង់មកហើយសូមដាក់មេដៃម្នាក់មួយមកហើយកុំភ្លេចចុច like page សូមបងជួយចុច like page បងស្រីម្នាក់មួយម្នាក់ពីរមកណាចាសូមជួយចុច like និង share page ម្នាក់មួយម្នាក់ពីរមកចាចែករំលែកឲ្យបងប្អូនផ្សេងទៀតដែលគាត់នៅមិនទាន់បានស្គាល់ឃ្លាំងលីឆាយហើយគាត់បានស្គាល់បានដឹងបានស្គាល់ពីឃ្លាំងលីឆាយបងបងចាយើងមានឃ្លាំងមួយទៀតគឺឃ្លាំងឈ្មោះជាតូចថ្ងៃស្អែកនេះខ្ញុំឡាយនៅឃ្លាំងជាតូចឡាយនៅ page ជាតូចយើងឡាយ page ជាតូចយើងឡាយឃ្លាំងលីឆាយឡាយ page លីឆាយអញ្ចឹងហ្មងឲ្យបងបងងាយស្រួលចាទីតាំងខ្ញុំគឺនៅផ្លូវភ្នំពេញថ្មី1986ខាងកើតស្ទប់សាដីហុយ200ម៉ែត្រចាសម្រាប់ទីតាំងឃ្លាំងបងអូនស្រីចាផ្លូវភ្នំពេញថ្មី1986ខាងកើតស្ទប់សាដីហុយ200ម៉ែត្រចាឃ្លាំងទី1យើងដាក់ថាឃ្លាំងជាតូច656ឃ្លាំងទី2គឺឃ្លាំងលីឆាយ696ចាយើងលក់សិតតែជាប្រភេទ pick up ចាឥឡូវហ្នឹងយើងមាន Highlander Luxury គឺ4គ្រឿងដោយសារយើងទើបតែទិញបានចាយើងមាន Highlander 3គ្រឿងលុយស៊ី1គ្រឿងហើយយើងមាន Highlander ផ្លាក់លេខដែរចាអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានមើលការ live ហើយក៏ជូនពរពុកម៉ែបងប្អូនទាំងអស់គ្នារកស៊ីមានបានសុខភាពល្អហេងហេងមកបងណារកស៊ីមានបានទាំងអស់គ្នាបងបងចាសុខសប្បាយទាំងផ្លូវកាយសុខសប្បាយទាំងផ្លូវចិត្តចាហេងហេងទាំងអស់គ្នាបងបងណាលក់ដូរអីក៏ដោយសូមឲ្យដាច់ដូចគ្នាទាំងអស់បងបងណាមិនថាបងលក់អីក៏ដោយចាឲ្យដាច់ចាលក់អីដាច់ទាំងអស់គ្នាបងលក់ដាច់បងស្រីក៏លក់ដាច់ចាហ្នឹងគឺវាតគ្នាណាអរគុណច្រើនមែនតើសម្រាប់ការស្រឡាញ់និងចូលចិត្តឃ្លាំងលីឆាយ696ក៏ដូចជាឃ្លាំងជាតូច656អរគុណសម្រាប់ការគាំទ្របងប្អូនយើងតាំងពីដើមរហូតមកដល់ពេលនេះអរគុណខ្លាំងមែនតើការជឿទុកចិត្តបងប្អូនជឿជាក់មកលើឃ្លាំងលីឆាយ696ចាអរគុណបងប្អូនតាគ្នាណាថ្ងៃស្អែកចាំយើងជួបគ្នាម្ដងទៀតណាអរគុណច្រើន